等太阳呢？bà cái bà cái này bà cái bà nhóm bà cái rồi nè sôm អ្នកមសកាចំពោះព្រះដ៏មានព្រះភិដែលប្រអងជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពសមាដោយជីវិតសពសពកាលហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខែបន្ទាយមានជ័យយើងនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះមេគុណខេតដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាដើមហើយនឹងសូមក្រៅថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រកដីគង់នៅក្នុងវត្តលួងនេះក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះចៅអធិការថេតេញាណោក្រោមអធិបតីភាពរបស់ព្រះអង្គគ្រូព្រះសោតស្ដាំព្រះសោតឆ្វេងហើយនឹងគ្រប់ក្រុមប្រឹក្សានៃសង្ឃប្រចាំវត្តលួងដែលមានលោកម្ចាស់ធម្មគុតតោគួនតៈដែលព្រះអង្គមានប្រតិធ្ងន់ក្នុងការសិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈចំពោះភិក្ខុសាមណេរនិងឧបាសកឧបាសិកាទាំងឡាយដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់ក្រៃលែងហើយនឹងសូមគោរពចំពោះលោកគ្រូអ្នកគ្រូ
លោកតាលោកយាយលោកមីនិងអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់យ៉ាងក្រៃលែងណាស់ថ្ងៃនេះគឺជាថ្ងៃច័ន្ទ6កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី13ខែឧសភាគ្រិស្តសករាជ2024គឺជាថ្ងៃដែលលោកម្ចាស់គ្រប់ព្រះអង្គហើយនៅយើងខ្ញុំបករណាទាំងឡាយទាំងអស់គ្នាមានលោកគ្រូអ្នកគ្រូជាដើមដែលយើងតែងតែស្រុះស្រួលគ្នាក្នុងមួយខែបានជួបគ្នាម្ដងមែនទេហើយក្នុងម្ដងហ្នឹងគឺយើងកំណត់យកថ្ងៃ5កើតតែ5កើតណាដែលជាថ្ងៃរវល់ក៏យើងលើកយកថ្ងៃបន្ទាប់ទៀតអញ្ចឹងទៅឲ្យទៅបានតែមួយខែបានជួបម្ដងតែដោយសារមានពេលសម្រាប់ក្នុងខែសន្មនរដូវចូលឆ្នាំថ្មីក៏យើងក៏ឈប់មួយខែនឹងតែម្ដងរួមទៅ2ខែបានជួបគ្នាម្ដងឯកាជួបជុំមួយដងមួយដងនេះគឺមិនមែនជាការជួបជុំដោយការសំដែងទៅធប្រុកនៅក្នុងបុណ្យនេះបុណ្យនោះដោយសពដងនៃបុណ្យទេការជួបជុំគ្នាមួយដងមួយដងនេះគឺយើងជួបជុំគ្នាដើម្បីសន្ទនាគ្នានៅព្រះធម៌សាសួរដល់គ្នានៅព្រះធម៌ពិចារណាដល់គ្នានឹងគ្នានៅព្រះធម៌ហើយការដែលសន្ទនានៅព្រះធម៌នឹងទៀតយើងមិនកាន់យកចំពោះធម៌ដល់ទីណាតាមសំណាក់ឬក៏តាម
គ្រូឬក៏តាមក្រុមឯណានេះគឺអត់ដែរគឺយើងមកសិក្សាសន្តានានៅពធណាគឺជាពធដែលជាព្រះអស់របស់ព្រះអង្គសុទ្ធសាធក្រៅអំពីព្រះអស់របស់ព្រះអង្គយើងមិនជាចាំបាច់ត្រូវការចង់ដឹងចង់ចេះអីទេការដែលចង់ចេះចង់ដឹងចង់យល់របស់យើងដែលមានលោកម្ចាស់ជាបឋមវធានហ្នឹងគឺយើងចង់ចេះចង់ដឹងចង់យល់តែនៅក្នុងព្រះអស់របស់ព្រះអង្គប៉ុណ្ណោះហើយហេតុអីបានជាយើងកាន់យកសិក្ខាដីយ៉ាងហ្នឹងថានៅក្នុងលោកនេះយើងមើលអ្នកណាមួយដែលអាចស្មើនឹងព្រះអង្គបានអ្នកណាមួយដែលអាចចេះជាងព្រះអង្គបានចំពោះលោកដែលចេះនៅក្នុងផ្លូវលោកនេះគេលេខគេចេះធ្វើប្រដាប់ប្រដាគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងទាំងអស់គ្រឿងប្រដាប់ប្រដាប្រើប្រាស់ក៏គេចេះគ្រឿងប្រដាប់ប្រដាដើម្បីប្រហារគ្នាក៏គេចេះមែនទេហើយសាហាវសាហាវទៀតតែចំពោះពធដែលយើងត្រូវសិក្សានាំគ្នាមកសិក្សានេះដែលព្រះអង្គទ្រង់មានចំណេះចេះដឹងយ៉ាងឆ្នើមនេះគឺចេះដឹងខាងផ្នែករួចផុតចាទុកទាំងពួងអត់មានណាចេះដល់ព្រះអង្គទេមែនទេបងឯងតែបងឯងក្នុងរឿងការរួចផុតចាទុកទាំងពួងក្នុងរឿងការដែលមិនធ្វើបាបក្នុងរឿងការបំពេញនៅកុសលមិនមានណាចេះស្មើនឹងព្រះអង្គទេមែនទេដោយសារដែលយើងយល់ទំនុកទុកចិត្តយ៉ាងនេះឯងបានជាយើងមិនត្រូវការទៅសិក្សានៅពាក្យពេចន៍ប្រយោគឃ្លោងឃ្លាអ្នកណាទេក្រៅអំពីព្រះអស់របស់ព្រះអង្គពីការដែលសិក្សានៅព្រះអស់របស់ព្រះអង្គមានមូលដ្ឋានត្រឹមត្រូវទៀតគឺបត្រៃ៣ដកអ្នកណានិយាយមិនយើងមានបត្រៃ៣ដកទៀងតតមែនទេនិយាយត្រូវនឹងមិនត្រូវ
មានបត្រៃ3ដកហើយបត្រៃ3ដកហ្នឹងឥឡូវហ្នឹងកន្លែងណាក៏មានដែរមនុស្សហើយយើងអាចមើលយើងអាចផ្ទៀងផ្ទាត់ថាតើអ្នកនឹងសំដែងនឹងត្រឹមត្រូវដែរអត់គឺយើងអាចមានមូលដ្ឋានគ្រឹះផ្ទៀងផ្ទាត់បានមិនអាចអ្នកណាមួយយកប្រអស់របស់ព្រះអង្គមកពោលមកនិយាយឬក៏ប្រកាសអាចផ្សេងអំពីប្រអស់របស់ព្រះអង្គអត់បាននេះពីព្រោះយើងមានបត្រៃបីដងមិនចាហើយនឹងមានព្រះអត្ថកថាតែទៀតគួរជាទំនុកទុកក្នុងចិត្តរបស់យើងដ៏មុំគឺថាអ្វីដែលមិនមែនជាព្រះសទ្ធម្មរបស់ព្រះអង្គអ្វីដែលជាព្រះសទ្ធម្មរបស់ព្រះអង្គយើងអាចស្រាវជ្រាវដឹងបានមែនទេនឹងចំពោះអ្នកដែលចង់ចេះចង់ដឹងចង់យល់ហើយការដែលលោកម្ចាស់គ្រប់គ្រប់ព្រះអង្គព្យាយាមក្រៃលែងណាស់ព្រមទាំងលោកគ្រូអ្នកគ្រូជាដើមមកសិក្សានៅតែប្រអស់របស់ព្រះអង្គចំពោះតែរបស់ព្រះអង្គអញ្ចឹងណាប្រយោជន៍អីគឺប្រយោជន៍ដើម្បីមកយល់អំពីការប្រកាសនៅព្រហ្មចរិយធម៌របស់ព្រះអង្គដែលប្រកបទៅដោយអត្តនិងភជញ្ញជាអ្នកទាំងបរិសុទ្ធហើយទាំងបរិបូអត់ចេះខ្វះទេនឹងគឺមកសិក្សានៅប្រអស់របស់ព្រះអង្គនឹងដើម្បីមកយល់អំពីព្រមចរិយធម៌ដែលព្រះអង្គទ្រង់ប្រកាសឯព្រមចរិយធម៌នេះដែលព្រះអង្គទ្រង់ប្រកាសនេះកាលណាយើងអត់ដឹងអានយើងអត់យល់នៅក្នុងភជញ្ជនៈរបស់ព្រះអង្គទេយើងអត់ដឹងទេទោះជាយើងបានមើលនៅប្រអស់របស់ព្រះអង្គក៏ដោយតែមើលអត់យល់នៅអាប់ក្នុងប្រអស់របស់ព្រះអង្គទេក្នុងភជញ្ជនៈរបស់ព្រះអង្គទេយើងអត់យល់ថាអ្វីដែលជាការប្រកាសនៅព្រហ្មចរិយធម៌ឯព្រហ្មចរិយធម៌បានដល់អីមកទៅទីអរិអានណងបានមួយតាំងដឹងណាស់ណងចឹងបានអត់យក
បាទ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 ប៉ុណ្ណឹងព្រមចារ្យធម៌របស់ព្រះអង្គបានដល់អីល្អបានដល់អរិយមគ្គប្រកបដោយអង្គ8ប្រការយើងរាល់ថ្ងៃយើងស្ដាប់ដល់ព្រះអស់របស់ព្រះអង្គយើងក្តាប់នៅអរិយមគ្គប្រកបដោយអង្គ8ប្រការអត់បានហ្នឹងហើយបានយើងអត់ដឹងថាត្រូវប្រតិបត្តិយ៉ាងម៉េចនោះផងហៀងចន្ទីមានមកដែរណែនគ្រូមកកាលណាយើងស្ដាប់នៅព្រះអស់របស់ព្រះអង្គហើយយើងអត់ក្តាប់បានអំពីការប្រកាសនៅព្រមចារ្យធម៌របស់ព្រះអង្គទេយើងអត់អាចនឹងប្រតិបត្តិយ៉ាងម៉េចអត់បានមិនដឹងជាត្រូវធ្វើយ៉ាងម៉េចទេមកពីយើងអត់យល់អំពីការប្រកាសនៅព្រមចារ្យធម៌ដល់តែអត់យល់ផងត្រូវមានមាននេះអីថែមទៀតត្រូវជួនកាលវាខ្ជិលប្រកបរួមជាមួយនឹងទៀតរួមជាមួយនឹងប្រមាថថែមលើនឹងទៀតអានឹងកាន់តែអត់ដឹងធ្វើយ៉ាងម៉េចទេក្រន្ធចាំបានប្រគាថាទាំងបល័យទាំងសម្រាយអីប្រែបានតែបើចាប់យកនៅព្រមចារ្យធម៌របស់ព្រះអង្គដែលព្រះអង្គប្រកាសអត់បានទេអត់ចេះប្រតិបត្តិហើយតើអត់ចេះប្រតិបត្តិទេលោតនិយាយអំពីការប្រតិបត្តិគឺនិយាយទាំងអីនិយាយទាំងព្រាវយល់ទេយល់ពីអត់ច្បាស់នៅក្នុងការប្រព្រឹត្តប្រតិបត្តិទេចឹងនេះគឺលៀនតែបើសិនជាយើងស្ដាប់នៅព្រះអស់របស់ព្រះអង្គហើយយើងយល់អត់យើងយល់ភ្ជិញជំនះដែលព្រះអង្គទ្រង់ប្រកាសមានលំអបាត់ដើមបាត់កណ្ដាលបាត់ចុងហើយយើងយល់ច្បាស់នៅព្រមចារ្យធម៌ដែលព្រះអង្គប្រកាសជាច្បាស់ក្នុងចិត្តហើយបានយើងលើកយកការយល់នៅព្រមចារ្យធម៌នេះមកប្រតិបត្តិយកមកប្រតិបត្តិតើតោះហេតុអីបានជាសិក្សានៅព្រះអស់របស់ព្រះអង្គហើយបានយល់ហើយយល់រហូតមកដល់អំពីព្រះអង្គតែខ្លួនយើង
ចេញចាកអំពីភពនេះគឺជារឿងត្រូវទប់ទល់ជាមួយនឹងកិលេសរបស់ខ្លួនយើងយល់ត្រូវមកលះបង់នៅកិលេសរបស់ខ្លួនយើងហើយកិលេសរបស់ខ្លួនយើងកិលេសរបស់អ្នកគ្រូមុំអ្នកគ្រូមុំលះខ្លួនឯងយល់កិលេសរបស់អ្នកគ្រូលៀបអ្នកគ្រូលៀបត្រូវតែលះដោយខ្លួនឯងកិលេសរបស់បងហេងបងហេងត្រូវលះដោយខ្លួនឯងអត់មានអ្នកណាជំនួសឲ្យអ្នកណាបានទេសូមបីតែម្ដាយនិងលោកពុកភរិយាស្វាមីកូនឬក៏មាតាបិតាមិនអាចធ្វើឲ្យគ្នាបានទេអញ្ចឹងបានជាត្រូវមកប្រតិបត្តិតាមយល់ហើយហេតុអីបានជាត្រូវស្ដាប់នៅធម៌របស់ព្រះអង្គឲ្យយល់ហើយហើយត្រូវប្រតិបត្តិថែមទៀតថាទីពឹងរបស់យើងទាំងលោកម្ចាស់ក្ដីទាំងខ្ញុំបកករណាក្ដីទាំងលោកគ្រូអ្នកគ្រូក្ដីទីពឹងរបស់យើងមួយអ្នកមានអ្នកត្រូវមានពីរប្រការទីពឹងត្រូវមានពីរប្រការថ្វីត្បិតដែលព្រះអង្គទ្រង់សម្ដែងថាអ្នកទាំងឡាយចូលមានខ្លួនជាទីពឹងអ្នកទាំងឡាយចូលមានធម៌ជាទីពឹងសូម្បីតែព្រះអង្គទ្រង់សម្ដែងអញ្ចឹងមែនតែទីពឹងរបស់យើងគឺត្រូវមានពីរទីពឹងពីរប្រការណាទី1ទីពឹងអ្នកណាហ៎ទី1ទីពឹងអ្នកណាទីពឹងមានពីរទី1ត្រូវទីពឹងអ្នកណាល្អទី1ត្រូវទីពឹងព្រះសម្មាសម្ពុទ្ធបានទី2ត្រូវមានខ្លួនឯងជាទីពឹងនឹងសតរូបមន្តហើយណាបើទីពឹងមាន2អញ្ចឹងអញ្ចឹងទីពឹងមុនលបងទីពឹងខ្លួនយើងមុនឬក៏ទីពឹងព្រះសម្មាសម្ពុទ្ធមុនឡោតើបទីពឹងខ្លួនឯងមែនទេអ្នកគ្រូហេតុអីបានជាយើងត្រូវយកព្រះអង្គជាទីពឹងល្អល្អពីព្រោះមានតែផ្លូវរបស់ព្រះអង្គតែមួយប៉ុណ្ណាដែលយើងត្រូវយកព្រះអង្គជាទីពឹងមែនទេផ្សេងពីរឿងផ្លូវរបស់ព្រះអង្គត្រូវយកព្រះអង្គជាទីពឹងយ៉ាងម៉េចព្រះអង្គ
សេងពីផ្លូវទៀតយកព្រះអង្គជាទីពឹងហេតុអីបានយកព្រះអង្គជាទីពឹងនឹងឯងយើងនិយាយឲ្យថាមកពីព្រះអង្គមានផ្លូវមែនទេនឹងមួយចុះក្រៅពីផ្លូវទៀតដែលត្រូវយកព្រះអង្គជាទីពឹងទៀតមកពីអេមកអំពីយើងត្រូវស្ដាប់នៅធម៌របស់ព្រះអង្គហើយស្ដាប់នៅធម៌របស់ព្រះអង្គព្រះអង្គទ្រង់សម្ដែងជាបរមត្តឬក៏ព្រះអង្គទ្រង់សម្ដែងជាបញ្ញាល្អនេះគ្រូមុំតាននេះមកអំពីយើងត្រូវចំឡងធម៌ពីព្រះអង្គហើយព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌5យើងដែលយល់អំពីផ្លូវបានគឺយើងស្ដាប់ធម៌របស់ព្រះអង្គនេះជាបញ្ញត្តិឬក៏ជាបរមត្តណាដែលយើងស្ដាប់នៅធម៌អំពីព្រះអង្គនេះស្ដាប់ជាបញ្ញត្តិឬក៏ជាបរមត្តឆ្លើយឲ្យឮឲ្យឮឮបងម៉េចយើងស្ដាប់ពីព្រះអង្គដោយជាបញ្ញត្តិមិនដោយបរមត្តទេហ៎អូមែនគ្រូមកខ្ញុំមិនសូវស្គាល់ឈ្មោះខ្ញុំហៅតែអ្នកណាស្គាល់ទេអញ្ចឹងតើទៅសេឈ្មោះប្រាប់ខ្ញុំហ៎ហើយបង្ហាញមុខខ្ញុំតែនេះខ្ញុំស្គាល់ឈ្មោះអញ្ចឹងយើងស្ដាប់នៅធម៌របស់ព្រះអង្គដែលព្រះអង្គសម្ដែងយើងព្រះអង្គទ្រង់សម្ដែងប្រាប់យើងធម៌របស់ព្រះអង្គជាបញ្ញត្តិណាបងប្អូនចាហើយនៅក្នុងបញ្ញត្តិនេះព្រះអង្គទ្រង់សម្ដែងយើងត្រូវទទួលយកបញ្ញត្តិនេះជាវិជ្ជមានបញ្ញត្តិឬក៏អវិជ្ជមានបញ្ញត្តិល្អឃើញទេយើងទទួលអំពីព្រះអង្គដែលព្រះអង្គទ្រង់សម្ដែងជាវិជ្ជមានបញ្ញត្តិយើងអ្នកស្ដាប់ក៏ទទួលជាវិជ្ជមានបញ្ញត្តិណាតោះតែដល់តែយើងស្ដាប់ទៅយើងយល់យើងយល់អំពីព្រហ្មចរិយាធម៌ដែលព្រះអង្គទ្រង់បានប្រកាសប្រកបទៅដោយអត្តនិងភជញ្ញៈតើយើងយល់ព្រហ្មចរិយាធម៌ណាជាវិជ្ជមានបញ្ញាឬក៏ជាសភាវៈបរមត្តដែលយើងស្ដាប់យល់អំពីព្រហ្មចរិយាធម៌ដែលព្រះអង្គទ្រង់សម្ដែងប្រកបទៅដោយអត្តនិងភជញ្ញៈណាតើយើងយល់នោះយើងយល់ជាវិជ្ជមានបញ្ញាឬក៏យល់ជាសភាវៈបរមត្តមែនហេយល់ជាសភាវៈបរមត្តអញ្ចឹងមែនគេអញ្ចឹងមែនណាអ្នកគ្រូមកអញ្ចឹងហេនេះឈ្មោះអីប្រាក់ឈ្មោះអីទឹកសិតសិតសិត
តួដាក់តួដាក់ស្រៈអេដល់អោអូសិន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 ណែបាទតើតើយើងយើងស្ដាប់នៅធម៌របស់ព្រះអង្គយល់អំពីព្រហ្មចរិយាធម៌ដែលប្រកបទៅដោយអត្តនិងខ្ជិញជាអ្នកយើងស្ដាប់យល់ជាវិជ្ជមានបញ្ញាឬក៏យើងស្ដាប់យល់ជាសុភវៈបរមអញ្ចឹងនេះអង្គុលបរិថាសតយល់ដោយសភាវៈបងបរមតាមពេតអត់មែនតាមពេតអត់ទេនៅគុណចាហើយយើងស្ដាប់យល់ប្រពន្ធណាក៏ដោយជ្រៅប្រពន្ធណាក៏ដោយយើងយល់បានត្រឹមតែវិជ្ជមានបញ្ញាទេពីព្រោះយើងស្ដាប់យល់ពិចារណានេះគឺយើងស្ដាប់យល់ពិចារណាតែវិជ្ជមានបញ្ញាទេព្រោះអីពីព្រោះសភាវៈបរមត្តត្រឹមតែស្ដាប់ត្រឹមតែពិចារណាឲ្យយល់អត់ឃើញទេសភាវៈបរមត្តនេះណាតលតែញៀនកើតទៅអាចស្គាល់សភាវៈបរមត្តកន្លែងនឹងឯងដែលម្នាក់ម្នាក់ច្រើនតែខ្ញុំជាអ្នកប្រតិបត្តិកន្លែងនឹងឯងខ្ញុំជាអ្នកប្រតិបត្តិសន្តិបថាហើយនិយាយមកថាដូចមេរៀនចឹងដូចព្រះអង្គសម្ដែងចឹងនឹងគឺគ្រាន់តែយើងបានយល់គ្រាន់តែយើងបានពិចារណាហើយការត្រឹមមកយល់និងពិចារណានេះគឺយល់បានត្រឹមតែវិជ្ជមានបញ្ញាទេឯត្រង់សភាវៈបរមត្តតលតែញៀនកើតឡើងទៅស្គាល់ណ៎ទេបងទេបងបាត់ទៅប្រាប់ឈ្មោះឲ្យខ្ញុំដឹងផងអូទីណាទីណាណ៎ណ៎ទីណាអូសួរចំណាមទីណាអូឌីណាគឺយើងត្រូវឲ្យដឹងណាបងកូនចាស់ឲ្យតែសភាវៈបរមត្តណាលោកចាស់មានតែញៀននេះទៅដឹងបានត្រឹមយល់ត្រឹមនឹកគិតត្រឹមចាំត្រឹមអីហ្នឹងអត់អាចមក
អត់អាចមកឃើញសភាវៈបរមត្តបានទេអ្នកគូទេណាតនេះណែខ្ញុំប្រាប់អញ្ចឹងតិចតែអន់ចិត្តចុះរឿងសភាវៈបរមត្តនេះ definition របស់សភាវៈបរមត្តនេះអ្វីដែលហៅថាបរមត្តគឺជាសភាវៈដែលមិនវិបរិតមែនទេមានលក្ខណៈប្រចាំខ្លួនដោយមិនវិបរិតដោយប្រការទាំងពួងអត់អាចផ្លាស់ប្ដូរបានទេគឺជាធរលៈអេតមែនទេគឺជាធរលៈអេតគឺជាធរដែលឃើញបានដឹងបានដោយញាណដោយញាណនឹងយើងចាំពាក្យហ្នឹងត្រិនយើងយល់ត្រិនយើងគិតត្រិនយើងពិចារណាតាមព្រះអង្គរបស់ព្រះអង្គត្រិនយើងមើលព្រះអង្គរបស់ព្រះអង្គនៅក្នុងបត្រៃបេដកយើងចេះទាំងបលីចេះទាំងសម្រាយអាចបញ្ញែបញ្ជូលគេយ៉ាងម៉េចក៏ដោយគឺបានត្រឹមទៅវិជ្ជាមានអបញ្ញាទាំងអស់អញ្ចឹងឯងបានជាវាត្រូវថាស្ដាប់ឲ្យយល់អំពីព្រហ្មចរិយាធម៌ដែលព្រះអង្គទ្រង់បានប្រកាសហើយយើងយល់ច្បាស់ក្នុងចិត្តហើយត្រូវយើងយកមកប្រតិបត្តិតាមពីតការប្រតិបត្តិតាមនេះស្មើនឹងឃើញដោយបញ្ញារបស់ខ្លួនឯងធម៌របស់ព្រះអង្គណាប្រតិបត្តិតាមនេះស្មើនឹងយើងឃើញដោយញាណរបស់ខ្លួនយើងណាស់នេះបានឈ្មោះថាយើងមាននៅទីពិតតែដែលយើងត្រូវយល់ព្រះអង្គជាទីពឹងគឺយើងត្រូវស្ដាប់សែបគប់ជាមួយនឹងព្រះអង្គដើម្បីឲ្យយល់អំពីព្រហ្មចរិយាធម៌តាមតោះអានឹងយើងត្រូវពឹងព្រះអង្គណាបើយើងមិនទៅពឹងព្រះអង្គទេយើងទៅយល់ពីរឿងព្រហ្មចរិយាធម៌មកពីណាមិនអញ្ចឹងហ៎ណាអានឹងគឺជាទីពឹងមួយប៉ុន្តែទីពឹងទី1ដែលមានព្រះអង្គជាទីពឹងជាទីពឹងខាងក្នុងឬក៏ខាងក្រៅមែនទីពឹងខាងក្នុងឬទីពឹងខាងក្រៅខាងក្រៅតែនៅទីពឹងខាងក្នុងទីពឹងខាងក្នុងតើតើយើងយកមកប្រតិបត្តិតាមឲ្យញៀនកើតឡើងតើយើងឈ្មោះថាយើងបាននៅទីពឹងបានទីពឹងទាំងពីរនេះឯងដែលឈ្មោះថាព្រះអង្គទ្រង់សម្ដែងថាមានខ្លួនជាទីពឹងមានធម៌ជាទីពឹងទីពឹងនេះឯងដែលឈ្មោះថាយើងនៅក្នុងគោចររបស់ព្រះអង្គតែយើងអត់បានទីពឹងទាំងពីរនឹងទេ
យើងអត់អាចឈ្មោះថានៅកោចរបស់ព្រះអង្គទេដូចយើងត្រឹមមកវត្តមកវាវត្តលួងថ្ងៃសិលអីចឹងយើងមករៀនសូត្រអីចឹងអត់តន់ឈ្មោះថាយើងនៅក្នុងកោចររបស់ព្រះអង្គទេតោះតែយើងមកបានទីពឹងពីរនេះបានឈ្មោះថាយើងអ្នកនៅក្នុងកោចររបស់ព្រះអង្គយល់បានស៊ីណែណែជួនកាលយើងក្រឡាបានមកវត្តមកវាសមាធិអនសិលប្រគេនចង្ហាន់លោតយើងថាបាននៅទីពឹងអត់ទេទីពឹងរបស់យើងនៅក្នុងសំណាញ់របស់មេទេនៅក្នុងសីមារបស់មេទេណែនៅគ្រូមកណែតែដែលអាចនៅក្នុងកោចររបស់ព្រះអង្គបានតែនៅក្នុងកោចររបស់ព្រះអង្គបានហើយមេធ្វើអីយើងកើតដែរហ៎ឃើញទេយើងរួចផុតអំពីអំណាចរបស់មេកាលណាយើងរួចផុតអំណាចរបស់មេអំណាចរបស់មេលាតសន្ធឹងដល់ណាអំណាចរបស់មេមានត្រឹមតែប្រពន្ធវត្តលួងហ្នឹងម៉េចល្អអំណាចរបស់មេលាតសន្ធឹងភពទាំងបែបើយើងនៅក្នុងគោចររបស់ព្រះអង្គផុតអំណាចអំពីមេមានន័យថាយើងនៅក្រៅភពយល់ក៏ប៉ុន្តែតោះតែយើងបានទីពឹងទាំងពីរណាស្រាប់បានអញ្ចឹងសរុបសេចក្តីមកអ្នកដែលកាន់នៅព្រះពុទ្ធសាសនាហើយជាអ្នកធ្ងន់ក្នុងការប្រតិបត្តិទី1អ្នកប្រតិបត្តិត្រូវក្តាប់ឲ្យជាប់ត្រូវក្តាប់ឲ្យជាប់ឲ្យយល់នៅក្នុងវិជ្ជាមេនបញ្ញត្តិដែលព្រះអង្គទ្រង់បានសំដែងប្រាប់ណាប់តោះទី1ត្រូវក្តាប់ឲ្យជាប់នៅវិជ្ជាមេនបញ្ញត្តិដែលព្រះអង្គទ្រង់បានសំដែងប្រាប់មែនវិជ្ជាមេនបញ្ញត្តិពីគ្រូនេះពីសំណាក់នោះពីណាពីណៃគេអត់យល់ទេគឺក្តាប់យកនៅវិជ្ជាមេនបញ្ញត្តិដែលព្រះអង្គទ្រង់ប្រាប់តតតអត់មានយោអត់យោអត់មានយោវិជ្ជាមានបញ្ញត្តិពីគ្រូនេះគ្រូនោះមកទេណាណាអ្នកបងឌីណាឲ្យច្បាស់លាស់អញ្ចឹងឲ្យយើងមុតមមអញ្ចឹងជឿជាក់យ៉ាងណាអ្នកប្រតិបត្តិមិនព្រឹបឡើងទៅរួបរមាត់ឲ្យឃើញឃើញទេគ្មានអ្នកណាមកប្រតិបត្តិឯណាមកចាប់ឲ្យឃើញបរមត្តភ្លាមតមកធ្វើទងប់ខ្លួនមិនឃើញផងអត់ឃើញទេពីព្រោះអីព្រោះអីបានជាយើងប្រតិបត្តិឲ្យឃើញបរមត្តតែម្ដងមិនបាច់មានវិជ្ជាមានបញ្ញត្តិណាមកវាអីមកវាអីបែមកអំពីសង្កតធ
ធម៌ក្រៅអំពីព្រះនិព្វានសិតតតតែងទៅដោយបច្ច័យសូម្បីតែញាណនៃការប្រតិបត្តិឃើញនៅសភាវៈបរមត្ថញាណនឹងអង្គធម៌ជាទួបាញ់បញ្ញានឹងជាសង្កតធម៌ឬជាព្រះនិព្វានជាសង្កតធម៌កើតអំពីបច្ច័យឬក៏អត់កើតពីវិច័យអញ្ចឹងវិជ្ជាមានបញ្ញានេះឯងដែលយើងត្រូវយកប្រអស់របស់ព្រះអង្គនេះឯងយកមកគិតនឹងឯងយកមកពិចារណានេះឯងដែលជាការសន្សំនៅបច្ច័យនៃញាណថ្នាក់បដិបាទយល់កាន់តែពីដើមតាំងពីអើយមកតាំងពីអ្នកគ្រូមុំមិនតន់ចូលរៀនផងអត់តែចាប់និយាយឬប្រតិបត្តិគឺសិតតតែឃើញជាបបរមត្ថហើយចេះនាំគ្នាធ្វើធ្វើតើធ្វើតើឃើញធ្វើទៅធ្វើទៅទៅបាត់មួយឆ្នាំមួយឆ្នាំពីរឆ្នាំបីឥឡូវចង់អស់ហើយនេះដែលស្គាល់ចង់អស់ហើយណែឃើញឲ្យឃើញបរមត្ថតែមកអត់ទេគឺគេត្រូវមកសន្សំនៅបច្ច័យនៃញាណដែលឃើញនៅសភាវៈបរមត្ថណាដោយវិជ្ជាមានបញ្ញាហើយវិជ្ជាមានបញ្ញាដែលយើងសន្សំនៅបច្ច័យរបស់ញាណនេះឯងគេមិនហៅថាវិបស្សនាញាណទេតែគេហៅថាអនុមានញាណខ្ញុំជម្រាបតាំងពីខ្ញុំមកមុនដំបូងដែរអនុមានញាណអនុមានញាណគឺជាញាណមួយដែលយើងស្ដាប់នៅធម៌របស់ព្រះអង្គបានយល់បានច្បាស់នៅក្នុងព្រហ្មចរិយធម៌ហើយហើយយើងយកមកប្រតិបត្តិតាមរយៈប្រអស់របស់ព្រះអង្គតែលំដាប់លំដោយនោះឯងគេហៅថាអនុមានញាណយល់ឧទាហរណ៍ថាយើងអ្នកចម្រើននៅវិបស្សនាការចម្រើននៅវិបស្សនាអ្នកដែលចម្រើនផ្សេងអំពីអ្នកចម្រើនសតបដ្ឋាអ្នកដែលចម្រើននៅវិបស្សនាគឺមិនដូចអ្នកចម្រើននៅសមថវិបស្សនាទេអ្នកចម្រើននៅវិបស្សនាមិនដូចជាអ្នកចម្រើននៅសតបដ្ឋាទេអ្នកចម្រើននៅវិបស្សនាមិនដូចអ្នកចម្រើនសមថវិបស្សនាទេអ្នកចម្រើននៅសតបដ្ឋាអ្នកនឹងកាលណាគេចម្រើនគេត្រូវមានយោនិសោមនសិការប្រកបជាមួយនឹងអ្នកវិបលៈធ្វើទុកក្នុងចិត្តត្រង់ទ្វារវិថីដែលកំពុងប្រកាសជាបច្ចុប្បន្នគឺគេមកចាប់ទ្វារមុនគេឯងអ្នកចម្រើននៅវិបស្សនាគេអត់មានតែគិតឬស្ងប់ស្ងប់ឯងគេមកគិតរឿងទ្វារ
យោគេមកគិតរឿងទ្វារវិថីណាដែលកំពុងតែប្រកាសជាបច្ចុប្បន្នឃើញទេយោនិសោមនសិការៈដែលប្រកបជាមួយនឹងអ្នកវិបលាស់យោនិសោមនសិការៈកើតនៅក្នុងទ្វារណាជាវ័នរបស់ទ្វារនឹងជាកុសលឬក៏ជាអកុសលងៀងយោនិសោមនសិការៈកើតឡើងជាដំបងហើយនៅក្នុងទ្វារណាជាវ័ននៅក្នុងទ្វារនឹងជាកុសលឬជាអកុសលជាកុសលមែនទេហើយបើកណាជាកុសលជាទីតាំងនៃបញ្ញាកើតបានដែលកុសលបានមែនទេតែបញ្ញានឹងគេមានហៅថាវិបស្សនាញាណទេយល់បញ្ញាដែលបានមកពីយោនិសោមនសិការៈណាស់មែនជាបញ្ញានឹងគេមានហៅថាញាណទេគេមានហៅថាវិបស្សនាញាណនេះគេហៅថាអនុមានញាណហើយយើងចេះដឹងពីដឹងមកយើងចេះមកពីពោះម៉ែយើងមកចេះមកដោយសារយើងមកស្ដាប់ព្រះអង្គតាមែនទេចេះដោយសារយើងមកស្ដាប់ព្រះអង្គតាបានជាយើងចេះមានយោនិសោមនសិការៈប្រកបទៅដោយអ្នកវិបលាស់ធ្វើទុកក្នុងចិត្តត្រង់ទ្វារវិថីដែលកំពុងប្រកបជាបច្ចុប្បន្ននេះគឺជាការសន្សំនៅបច្ច័យនៃញាណធនៈវិបស្សនាតែយើងអត់ធ្វើទេបើវាអត់បានបច្ច័យនឹងទេធ្វើមិននឹងវិបស្សនាញាណកើតណាបងណានេះគ្រូលៀបឥឡូវយើងធ្វើទុកក្នុងចិត្តត្រង់ទ្វារវិថីណាមួយដែលកំពុងប្រកាសជាបច្ចុប្បន្នណាមិនចាហើយត្រូវសន្សំមកទៀតថាត្រូវសន្សំទៀតថាត្រូវសំថាថាមានយោនិសោមនសិការិសការៈទៀតធ្វើទុកក្នុងចិត្តត្រង់សភាវៈដែលប្រជុំកើតឡើងនៃទ្វារវិថីដែលកំពុងប្រកាសជាបច្ចុប្បន្នតែវាប្រជុំទៅដោយអីពីព្រោះទាំងអស់នឹងទ្វារវិថីនេះអ្នកណាអ្នកយើងអ្នកបកើតម្ដាយលោកពុកយើងអ្នកបកើតអត់គឺវាកើតសិតទៅដោយបច្ច័យយល់ឃើញទេអញ្ចឹងយើងមានយោនិសោមនសិការៈធ្វើទុកក្នុងចិត្តតើសភាវៈអីដែលប្រជុំបង្កឲ្យបានជាទ្វារវិថីដែលកំពុងប្រកបនោះមិនយល់ទេចាឥឡូវយើងចាប់យកទ្វារវិថីណាមួយអត់សោតទ្វារវិថីចិត្តឥឡូវហ្នឹងលោកម្ចាស់គុណតកសោតទ្វារវិថីចិត្តកំពុងប្រកបមែនទេគន្តែមិនដូចគ្នាទេណារឿងប្រកបនេះណាអ្នកខ្លះក៏សោតទ្វារវិថីចិត្តទៅអ្នកខ្លះក៏ធួរក្នុងចិត្តត្រង់ចក្ខុទ្វារវិថីចិត្តអញ្ចឹងទៅនឹងអ្នកខ្លះកាយទ្វារវិថីចិត្តអញ្ចឹងទៅតាមរៀងខ្លួនក៏ប៉ុន្តែឲ្យតែចំទ្វារយល់ទ្វារវិថីចិត្តដែលកំពុងប្រកបឥឡូវយើងកំណត់ថាសោតទ្វារវិថីចិត្តតើសោតទ្វារវិថីចិត្តប្រជុំទៅដោយសភាវៈអីខ្លះប្រជុំទៅដោយអីទ្វារ
វត្ថុអារម្មណ៍វិភ័យចិត្តមាន4ឃើញទេទ្វេវត្ថុអារម្មណ៍វិភ័យចិត្តឃើញទេហើយខណៈនឹងទ្វេកំពុងតែប្រកបហើយខណៈនឹងមានទ្វេខណៈនឹងមានវត្ថុដែលកំពុងប្រកបអីមែនទេហើយខណៈនឹងអារម្មណ៍កំពុងតែមានវិថីចិត្តក៏កំពុងតែមានដែរមែនទេនេះជាបច្ចុប្បន្នអញ្ចឹងសោតទ្វេរិវិថីចិត្តព្រះអង្គពង្រៀនយើងសោតទ្វេរិវិថីចិត្តមានអីជាទ្វេមានមានសោតបសាទជាទ្វេហើយសោតបសាទនៅក្នុងកលាបៈណាសោតទេសកកម្មជ្ជកលាបៈសោតទេសកកម្មជ្ជកលាបៈអញ្ចឹងយើងអ្នកបកកើតដែរបើនៅក្នុងកម្មជ្ជកលាបៈអញ្ចឹងយើងអ្នកបកកើតអ្នកបកកើតដែរម្ដាយយើងឪពុកយើងអ្នកបកកើតបកកើតទៅជានឹងដែរអត់មែនទេសិទ្ធិរបស់កើតអំពីបាយចាយល់ឃើញទេហោបើត្រឹមតែមានតែថ្វីអញ្ចឹងបើអត់មានវត្ថុទេមានស្អីទៅទ្រូវិធ័យចិត្តឲ្យប្រពិតនៅក្នុងជាថ្វីឬវិធ័យបានមែនហ៎វាត្រូវមានវត្ថុជាទីអាស្រ័យសោតថ្វីឬវិធ័យចិត្តមានអីជាវត្ថុសោតវត្ថុស្អីទៀតហត្ថយវត្ថុសោតវត្ថុគឺសោតប្រសាទនៅក្នុងចក្ខុទេសកកម្មជាកលាបៈឃើញទេហត្ថយវត្ថុនៅក្នុងហត្ថយទេសកកម្មជាកលាបៈមែនទេសិតតែមែនយើងឃើញទេខណៈដែលយើងកំពុងតែគិតហ្នឹងអត់មានយើងទេណាអត់មានទិដ្ឋិកើតទេណាថ្មីតបិតតែវាមិនមែនជាទូវិបស្សនាមែនក៏ប៉ុន្តែអត់មានទិដ្ឋិកើតទេណាយើងសង្កេតខ្លួនយើងមើលណាមែនទេឈ្មោះអីដែរស៊ីនូនឃើញទេខណៈដែលយើងគិតតាមមញ្ញាពីចំណុចមញ្ញាទិដ្ឋិការរួចដែរព្រោះអីព្រោះយោនិសោឃើញទេព្រោះយោនិសោអញ្ចឹងវិថីចិត្តជាវ័ននឹងជាកុសលគ្មានទិដ្ឋិការរួចទេមែនទេឃើញទេខណៈនឹងគឺអត់មានយើងអត់មានស្អីដែលជារបស់យើងឃើញចូលទៅដល់វិជ្ជាមានបញ្ញត្តិត្រង់តែម្ដងមែនទេសោតបសាទជាវិជ្ជាមានបញ្ញត្តិមែនទេឃើញហេតុហត្ថយវត្ថុជាវិជ្ជាមានបញ្ញត្តិទ្វេជាវិជ្ជាមានបញ្ញត្តិមែនចាសោតទ្វេរិវិថីចិត្តសិតទៅជាវិជ្ជាមានបញ្ញត្តិឃើញទេហើយកាលណាជាវិជ្ជាមានបញ្ញត្តិមិនមែនជាទូអវិជាទេគឺជាទូវិជ្ជា
ជាក៏ប៉ុន្តែទូវិជ្ជានេះមិនមែនជាទូវិជ្ជាញ៉ាំងឲ្យវិបស្សនាកើតទេតែយ៉ាងហោចណាស់ក៏ញ៉ាំងនៅអនុមានញៀនកើតឡើងបានដែរដល់តោះណែហើយបើសិនជាចុតតិខណៈដែលកំពុងតែគិតរឿងហ្នឹងអ្នកគ្រូបងដែលវាមិនតាន់បានជាវិបស្សនាតាន់តែអនុមានញៀនលោតទៅវិចុតតិទៅណាហើយយើងមើលតិថេអត់មានណាហើយវិជ្ជាមានអបញ្ញត្តិញ៉ាំងអនុមានញៀនកើតឡើងណាត្រៃហេតុបដិសន្ធិដែលត្រៃហេតុហើយងាយមករកបានណាងាយរកបានណាយល់ហើយអ្នកនឹងគ្មានតក់ slot អីពីរឿងស្លាប់អីអត់មានទេអត់មានទេពីព្រោះអីពីព្រោះមានប្រអស់របស់ព្រះអង្គជាទីបើតោះលើយើងយកទៅសាកធ្វើខ្លួនយើងបានយើងដឹងថាតើសភាពនៃចិត្តរបស់យើងនិងចំណេះចេះដឹងរបស់យើងយើងចេះបានត្រឹមណាតែបើសិនតែយើងស្ដាប់អត់ប្រតិបត្តិទេយើងអត់ដឹងយើងអត់ដឹងទេយើងក៏ដឹងថាសភាពទាំងអស់នោះតើខណៈនឹងចិត្តរបស់យើងនឹងមានទីពឹងប៉ុណ្ណាយើងអត់ដឹងទេតោះតែយើងយល់ប្រតិបត្តិបានយើងដឹងនឹងវិបស្សនាញាណមិនតាន់កើតផងយល់មានទំនុកទុកចិត្តអញ្ចឹងមិនបានអញ្ចឹងយើងឃើញសោតធារីវិធ័យចិត្តនេះគឺជាការប្រជុំឡើងទៅដោយសភាវៈទ្វេវត្ថុនិងអារម្មណ៍មានស្អីជាអារម្មណ៍ល្អមានសំឡេងមកជាអារម្មណ៍ហើយសំឡេងកើតនៅក្នុងកលាបៈអេល្អសត្យនិវកអតជាកលាបៈកណ្ដរូប9មែនទេកើតពីអតុដែលមែនពីយើងដែលអត់មែនដែលអត់មានយើងគឺកើតឡើងអំពីអតុឃើញទេអញ្ចឹងយើងមានចាប់យកថាមកជារបស់យើងដែរហើយនៅពេលដែលយើងអត់យករបស់គេមកធ្វើជារបស់យើងយើងជាមនុស្សមានអិសរៈឬក៏ជាមនុស្សជាប់តោមែនដែរអត់តែយើងចាប់យករបស់គេមកធ្វើជារបស់យើងវាមានតោដែរមានតោតែខណៈនេះខ្ញុំអត់មានកាន់យកទេពីព្រោះសំឡេងហ្នឹងគឺជាសំឡេងនៃការអំពីអូអូតោយើងអត់មានកាន់យកទេឧបាទានកើតអត់រួចទេយើងអត់មានកាន់យកមកថាជារបស់យើងទេមែនទេតបតសាបាននេះណាដល់តែយើងអត់ចាប់យករបស់គេទេយើងអត់កាន់យករបស់គេទេមានរឿងអីដែលគេមកចាប់យើងមានរឿងអីដែលយើងត្រូវភេទនឹងភេតែយើងអត់មានតោះមែនទេរបស់អ្នកឯងនៅរបស់អ្នកឯងទៅបោះអ្នកឯងខាងអត់តោយកវិញទៅខ្ញុំមានទៅយកអីខ្ញុំក៏នឹកគិតថាជារបស់អូតូតើមែនទេយើងរួចខ្លួនត្រង់កន្លែងហ្នឹងឯងដែលព្រះអង្គទ្រង់សម្ដែងមនីភិក្ខុទាំងឡាយរបស់ណាអ្នកទាំងរបស់ណាដែលមិនមែនជារបស់អ្នកទាំងឡាយអ្នកទាំងឡាយកុំកាន់យកបងហាមហើយយើងស្ដាប់នៅព្រះអង្គរបស់ព្រះអង្គសម្ដែងអញ្ចឹងទៅគិតរឿង
មិនទៅយល់លុយក្នុងកប៉ៅគេអាត្រង់យកនេះត្រង់យកនេះយកទៅជាជាម៉ោះនេះមកធ្វើជារបស់យើងអត់គិតទេមេគិតតែរឿងអឺយើងកុំទៅលូកយល់លុយក្នុងកប៉ៅគេហើយគិតតែខាងនឹងចាត្រង់ភ្នែកនេះរបស់យើងដែរគន់តែប្រាប់គេថាភ្នែករបស់ខ្ញុំភ្នែកខ្ញុំយល់ដែរយល់ហើយកាលណាយល់ហើយភ្នែកនឹងជារបស់យើងដែរតែភ្នែកនឹងជារបស់យើងដែរអញ្ចឹងបងណែនតាអញ្ចឹងបើយល់របស់មីមកមីវាមីស្រួលចិត្តមួយយើងដែរអូត្រង់យួររបស់គេនឹងហើយបានជារាល់ថ្ងៃវានៅក្នុងនៅក្នុងសីមារបស់មីហើយហៀងឯងដឹងថាសីមារបស់មីពត់យើងមិនចន់ដែរអះឡងតែណាធ្លាប់ស្ដាប់ធ្លាប់ដឹងមីពត់យើងដល់ថ្ងៃ4ចន់ទោះទៅឌីក៏នៅក្នុងសីមារបស់ព្រះដែរ4ចំមានរត់រួចទេវត្តលូងនេះនៅក្នុងសីមារបស់មេទេនឹងហេមេហេឃើញទេចឹងឃើញសូម្បីតែសត្យនិវកអតជាកលាបៈក៏យើងគិតប៉ុណ្ណឹងមានន័យថាជាបញ្ញាដោយសារយើងកាន់យកនៅវិជ្ជាមាននៅបញ្ញាឃើញយីប្រគល់ឲ្យគេដែរអញ្ចឹងបាន3ហើយមែនទេនៅមួយទីគឺអីវិថីចិត្តសោតទ្វារវិថីចិត្តមានវិថីចិត្តប្រមាណមានវិធីចិត្តច្រើនក៏ទៅសរុបមកមានប្រមាណមកនេះទៀតហ៎ឡើកណ្ដឹងមនោធាតមួយសោតវិញ្ញាណមួយនិងមនោវិញ្ញាណធាតអូជាវិធីចិត្តបើយើងចង់ពុះស្ដារយកបែកទៀតទៅណាស់ដល់បងទីណាគឺបំបែកទៀតទៅមនោធាតមាន3ដួងមនោវិញ្ញាណធាតុមានប្រមាណដួងទៀតតើយើងរាប់តាមទាំងទៅណាក៏ប៉ុន្តែយើងប្រតិបត្តិយើងសង្ខេបមកបានយកតែត្រឹមតែប៉ុណ្ណាអញ្ចឹងយើងឃើញយើងប្របែកបានអូអញ្ចឹងទ្វារវិថីចិត្តនេះមិនមែនជារបស់អាត្មាអញទេគឺជារបស់ដេតតែងទៅដោយសភាវៈទ្វារវត្ថុអារម្មណ៍និងវិថីចិត្តតែនៅក្នុងចំណោមទាំងអស់នឹងទាំង4យ៉ាងដែរអ្នកដែលប្រតិបត្តិត្រូវបង្រួមត្រូវបញ្ចូលណាជារូបធម៌ចូលឲ្យនៅក្រុមរូបធម៌ណាជានាមធម៌បញ្ចូលតាមនាមធម៌យល់ចំពោះទ្វារជារូបធម៌ជានាមធម៌ជារូបធម៌អចុះវត្ថុជារូបធម៌អចុះសំឡេងអារម្មណ៍ជារូបធម៌អញ្ចឹងទ្វេវត្ថុនិងអារម្មណ៍ប្រមូលមក
ដោយលក្ខណៈរបស់រូបដែលជាធាតុមិនដឹងគឺជារូបធម៌ដោយវិជ្ជមានបញ្ញាយល់មនោធាតុជាវិថីចិត្តសោតវិញ្ញាណជាវិថីចិត្តមនោវិញ្ញាណធាតុជាវិថីចិត្តវិថីចិត្តគឺជានាមធម៌យល់អញ្ចឹងពង្រួមមកឲ្យត្រឹមតែជានាមធម៌អញ្ចឹងទីបំផុតនៅដែលពេលយើងមានយោនិសោមនសិការៈធ្វើទុកក្នុងចិត្តត្រង់វិថីចិត្តដែលកំពុងប្រកាសជាបច្ចុប្បន្នអញ្ចឹងបច្ចុប្បន្ននឹងមានតែអីមានតែរូបធម៌ជាវិជ្ជមានបញ្ញត្តិនិងនាមធម៌ដែលជាវិជ្ជមានបញ្ញត្តិយល់បានឃើញទេហេតុអីបានជាខ្ញុំដាក់ថាវិជ្ជមានបញ្ញត្តិពីព្រោះវិជ្ជមានបញ្ញត្តិកាលណាចូលទៅដល់វិជ្ជមានបញ្ញត្តិគឺមិនមែនជាអវិជ្ជាទេគឺខណៈហ្នឹងគឺយើងមានវិជ្ជាយល់បានក៏ប៉ុន្តែវិជ្ជានេះមិនអាចកំចាត់បងអីបានទេគ្រាន់តែជាតួវិជ្ជាដែលមិនមែនជាអវិជ្ជាអវិជ្ជាដល់តនឥឡូវមកត្រឹមវិញទ្វារវិថីចិត្តដែលកំពុងប្រកាសវានៅមកនៅមកត្រឹមតែរូបធម៌និងនាមធម៌ជាវិជ្ជាមានបែបបញ្ញត្តិនៅខណៈនឹងឯងដែលព្រះអង្គទ្រង់សង្កេតយើងតើជាវ័នរបស់យើងអាចជ្រងកាន់យកនៅសភាវៈបរមត្ថដែរអត់កាលណាយើងជ្រងបញ្ញាយើងឡើងជ្រងយករូបធម៌និងនាមធម៌កំណត់យកជាសភាវៈបរមត្ថបានគឺព្រះអង្គទ្រង់សម្ដែងថាមនីភិក្ខុទាំងឡាយរូបទៀងឬក៏មិនទៀងអានឹងគឺចូលហើយហ្នឹងយល់រូបទៀងឬក៏មិនទៀងរបស់ណាមិនទៀងជាសុខជាទុក្ខនឹងចូលក្នុងវិបស្សនាកន្លែងហ្នឹងឯងដែលជាចំណុចទី4ហ្នឹងមានយោនិសោមនសិការៈញញបញ្ញាមិនមែនធ្វើទុក្ខក្នុងចិត្តទេណាមានយោនិសោមនសិការៈញញបញ្ញាឲ្យកើតដើម្បីឲ្យស្គាល់សភាវៈបរមត្ថជារូបធម៌និងនាមធម៌ដែលជាធាតុមិនដឹងនឹងធាតុដែរយល់នេះញាណនេះបញ្ញានេះគឺជាទូវិបស្សនាញាណនេះស្គាល់សភាវៈបរមត្ថណាតោះនេះអ្នកដែលចម្រើននៅវិបស្សនាត្រូវចេះមុនដំបូងត្រូវចេះនឹងទាំងអស់ត្រូវធ្វើរៀនធ្វើឲ្យចេះកន្លែងនឹងត្រូវចេះទាំងអស់គ្នាចូលកន្លែងនឹងបើយើងធ្វើចូលអត់បានស្អីក៏អត់យើងអត់ដឹងដែរយើងគ្រាន់តែបានចេះត្រឹមតែវិជ្ជមានបញ្ញាញាតតែប៉ុណ្ណាតែរឿងបញ្ញាឃើញនៅបរមត្ថគឺអត់ឃើញទេយល់ហើយកណ្ណាបើយើងអាចចាប់យកនៅលក្ខណៈជាធាតុមិនដឹងរបស់រូបធម៌អាចចាប់យកលក្ខណៈនៃធាតុដឹងរបស់នាមធម៌បានខណៈនៅយោនិសោមនសិការៈដែលញាំងបញ្ញាឲ្យកើតឡើងបញ្ញានឹងជាតួវិជ្ជាជាតួវិបស្សនាញាណដល់តោះ
ាណាជាតួវិបស្សនាញាណជាវិជ្ជាកាណាជាវិជ្ជាជាអីទៀតជាសមាទិដ្ឋិដែរអត់កាណាជាសមាទិដ្ឋិលះបង់មិច្ឆាទិដ្ឋិដែរអត់ល្អបញ្ញាដែលជាសមាទិដ្ឋិលះបង់នៅមិច្ឆាទិដ្ឋិមែនទេអញ្ចឹងមានសកាយទិដ្ឋិអីមករុំព័ទ្ធយើងអីបានណាអត់កណ្ណាជាទូវិជ្ជាកំចាត់បងអវិជ្ជាដែរអត់កណ្ណាកំចាត់បងអវិជ្ជាអាចលះបងតណ្ហាបានដែរអត់កណ្ណាលះបងអវិជ្ជានិងតណ្ហាបានមានន័យតែលះបងឫសគល់របស់វត្តដាក់ដែរអត់ឃើញទេយល់ទេឃើញទេលះបងនៅឫសគល់នៃវត្តដាក់អញ្ចឹងកណ្ណៈនឹងដែលយើងចម្រើនក្រាន់តែមានបញ្ញាកំណត់ដឹងធាតុមិនដឹងរបស់រូបធម៌និងធាតុដឹងរបស់នាមធម៌ខណៈនឹងយើងនៅក្រៅវត្តដាក់យល់ខណៈដែលយើងមានយោនិសោមនសិការៈញ៉ាំងនៅបញ្ញាកំណត់ធាតុដឹងរបស់រូបធម៌កំណត់ធាតុដឹងរបស់នាមធម៌មានន័យថាយើងនៅក្នុងវិវត្តដាក់យល់វិបស្សនាញាណជាវត្តដាក់គាមីកុសលឬក៏វិវត្តដាក់គាមីកុសលយល់កាលណាកាលណាវិបស្សនាញាណជាវិវត្តដាក់គាមីកុសលវិវត្តដាក់គាមីកុសលមានផលជាអីផលរបស់វិវត្តដាក់គាមីកុសលមានអីជាផលអះល្អឃើញទេកាលណាវិបស្សនាញាណខណៈនឹងវិកើក្នុងសន្តានចិត្តរបស់យើងខណៈនឹងយើងបាននៅវិវត្តដាក់គាមិកុសលវិវត្តដាក់គាមិកុសលជាផលបុណ្យរបស់មគ្គផលនឹងព្រះនិព្វានអញ្ចឹងការប្រព្រឹត្តរបស់យើងប្រព្រឹត្តទៅដើម្បីមគ្គផលព្រះនិព្វានឬក៏ទៅរស់វត្តដែរយល់យល់យល់អញ្ចឹងបានជាយើងត្រូវយល់យល់នៅក្នុងព្រះអស់របស់ព្រះអង្គហ្នឹងបើអត់មករួការប្រតិបត្តិនៅវិបស្សនាទេកុំឲ្យមកសង្ឃឹមរឿងមគ្គផលព្រះនិព្វានគឺមានទេយល់កាលណាយើងអត់មកចម្រើននៅវិវត្តដាក់គេមីកុសលទេគឺយើងប្រកាសជាធ្លាក់នៅក្នុងវត្តដាក់គេមីកុសលហើយវត្តដាក់គេមីកុសលមានផលជាអីវត្តដាក់គេមីកុសលមានផលជាអីមានផលជាភពមែនទេហើយបើនៅក្នុងមនុស្សខ្ពស់បំផុតត្រឹមសម្បត្តិស្ដេចចាមែនទេបើបានជាមនុស្សអ្នកដែលសន្សំបុណ្យសន្សំកុសលដែលជាវត្តដាក់គេមីកុសលបើជាមនុស្សច្រើនបំផុតគឺត្រឹមសម្បត្តិស្ដេចចក្រហើយស្ដេចចក្រនឹងមានជីវិតដែរហើយជីវិតនឹងចេះងាប់ដែរមែនហើយបើមានជីវិតនឹងចេះងាប់អញ្ចឹងឈឺដែរឈឺដែរយល់ហើយចុះបើបានស្ដេចចាក់
ចាស់ក៏នៅតែចាស់ឈឺក៏នៅតែឈឺងាប់តែនៅតែងាប់ហើយយូរងាប់មកទៅអីយល់អញ្ចឹងបានជារឿងនឹងយើងអ្នកសិក្សារៀនសូត្រក្នុងពុទ្ធសាសនាត្រូវដឹងឲ្យដាច់រឿងវត្តដាក់គេមីកុសលផ្សេងវិវត្តដាក់គេមីកុសលផ្សេងអត់មានច្បូកច្បល់ច្រឡោកច្រឡំតែយើងរាល់ថ្ងៃយើងអត់ច្បាស់ជាមួយនឹងអអស់របស់ព្រះអង្គជាមួយនឹងការប្រតិបត្តិយើងយល់វត្តដាក់គេមីកុសលនិងវិវត្តដាក់គេមីកុសលមកច្បូកច្រឡោកច្រឡំដូចនំបញ្ចុកអញ្ចឹងដល់អញ្ចឹងធ្វើឲ្យអ្នកស្ដាប់នឹងស្ដាប់អត់យល់ដឹងតែព្រៀងអញអុចធូបនៅមុខក៏បានសម្រាប់មេផលណាអ្នកគ្រូលាបានប្រតិកសិនប្រពោទៃព្រឹកហ្នឹងគង់ថ្ងៃណាបានសម្រាប់មេផលហើយបានកសាងអីអីអីហ្នឹងមុខក៏ថ្ងៃណាមុខក៏បានសម្រាប់មេផលហើយសិតទៅសង្ឃឹមរៀងរៀងខ្លួនចឹងមែនទេមិនហេយ៉ៃដែរមានដែរឃើញទេហើយសង្ឃឹមអញ្ចឹងសង្ឃឹមតើបើបានអត់បានទេកុំទៅជឿជាមួយនឹងអ្នកណាចេះតែថាត្រូវមកជឿព្រះចេះបានថាមកស្ដាប់ព្រះយល់បើខំតែប្រឹងតែវត្តដាក់គេមីកុសលអត់មកចម្រើននៅវិវត្តដាក់គេមីកុសលទេហើយព្រះអង្គទ្រង់សម្ដែងឲ្យផលរបស់វិវត្តដាក់គេមីកុសលទើបមានមគ្គទើបមានផលទើបមានព្រះនិព្វានយល់ហើយបើអត់មកប្រតិបត្តិវិវត្តដាក់គេមីកុសលមានវិបស្សនាទេធ្វើមិនដឹងបានមគ្គផលព្រះនិព្វាននិយាយមើលថាតន់ហើយនឹងមានសោតជ្រៅជ្រៅទៀតណាដែលយើងត្រូវលើកយកមកសម្ដែងណានិខ្ញុំលើបំពីសរុបសេចក្តីមកណាប្រគេនដល់លោកម្ចាស់ហើយនឹងជូនដល់លោកគ្រូអ្នកគ្រូជាដើមនឹងឲ្យយល់អំពីថាយើងជួបជាមួយនឹងព្រះពុទ្ធសាសនាត្រូវមានទីពឹងពីរទីពឹងព្រះពុទ្ធមុននិងមានខ្លួនជាទីពឹងខាងក្រោយយល់បានហើយយល់យ៉ាងនឹងហើយដើម្បីឲ្យយល់រឿងអីបានយល់អំពីថាត្រូវកាន់យកនៅវិជ្ជមានបញ្ញត្តិជាមុនទៅមកកាន់យកសភាវៈបរមត្តជាខាងក្រៅណាប់តោះនេះចំពោះអ្នកប្រតិបត្តិមិនអាចមកកប្រតិបត្តិបុព្វឲ្យឃើញសភាវៈបរមត្តឃើញទេវាបានត្រឹមអង្គុយគិតប៉ុណ្ណឹងឯងនឹងគឺលៀបពីព្រោះធរទាំងអស់ហ្នឹងសិតតែវាកើតឡើងអំពីបច្ច័យសូម្បីតែបញ្ញាថ្នាក់វិបស្សនាក៏កើតឡើងអំពីបច្ច័យហើយបច្ច័យដែលត្រូវញ៉ាំងឲ្យវិបស្សនាញៀនកើតឡើងហ្នឹងអញ្ចឹងមិនមែនព្រះអង្គខំប្រឹងសំដែងនៅព្រះធម៌ប្រាប់យើងទេដើម្បីឲ្យយើងស្ដាប់ដើម្បីឲ្យយើងចេះឲ្យយើងដឹងដើម្បីបានជាបច្ច័យដល់វិបស្សនាបដិបត្តិយល់ហើយយើងស្ដាប់មើលព្រះអង្គមានត្រាស់ដឹងហើយមានព្រះអង្គមានបាន
មានបានទៅលេងនេះទៅលេងនោះដើរលេងនោះដើរលេងនោះមានយាងទៅនេះយាងទៅនោះដើរលេងកំសាន្តដូចយើងដែរព្រះអង្គកាលត្រាស់ដឹងភ្លាមយើងឲ្យតនេះគិតទៅរឿងដើរមែនទេទៅនេះទៅនោះឃើញនេះឃើញនោះតែព្រះអង្គត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមានគិតពីរឿងត្រូវទៅលេងនេះទៅលេងនោះដែរយើងរាល់ថ្ងៃអញ្ជើញនៅគ្រូលៀបចេះហោះទៅមើលមិនសូវឃើញមាននៅក្នុងវត្តលួងទេហោះទៅមើលនេះហោះទៅមើលនោះបានហើយណានៅគ្រូហងរាល់ថ្ងៃដូចសោះអត់ចេះទេចេះមកនោះបើចេះហោះអើទៅបាត់ហើយតើមិនទៅនៅតើបើតឹងមានអីខ្លះនោះទៅបាត់បាត់ហើយនេះដល់តោះនេះចំពោះយើងវិញតែព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមកមានឃើញតែព្រះអង្គគិតត្រូវទៅលេងណាដែរលេងណាដែរខំតែប្រឹងសម្ដែងនៅព្រះធម៌ដើម្បីដោះស្រាយទុក្ខរបស់សត្វលោកដែលកំពុងលិចលង់នៅក្នុងវត្តដែលសង្សារដោយសេចក្តីយ៉ាងនេះឯងបានព្រះអង្គតែងមានហេតុទុក្ខសម្បត្តិគឺមហាករុណាសម្មាយោគ្យឃើញទេព្រះអង្គអន្តិតអសូរសត្វណាស់ណានេះគ្រូមុំតាមតែប្រតិយរបស់ព្រះអង្គព្រះអង្គអន្តិតអ្នកគ្រូមុំហ្នឹងអន្តិតមហាសែនអន្តិតតែអ្នកគ្រូមុំអសូរអន្តិតខ្លួនឯងយើងងារនិយាយពីព្រះអង្គវិញព្រះអង្គអន្តិតយើងអនិតមហាសែនអនិតតែយើងវិញអត់ទៅមិនខុសអំពីកូនដែលវាខ្ជិលអត់ស្ដាប់មាតាបិតាណាគឺលៀបម្ដាយនឹងព្រួយបរមដែលមិនលក់បក់មិនលះហើយកូនឯងបើខ្ជិលយ៉ាងអត់ចេះដឹងយ៉ាងទៅកូនឯងប្រកបជាធំតិចទៅយ៉ាបាយមិនមិនម្ដាយលពុកនឹងអង្គុយចាំឯងលោដល់ចាស់ទេមិនមិនដែរអត់ហើយឲ្យរៀនក៏មិនរៀនឲ្យធ្វើអីក៏ធ្វើមិនអីគិតទៅរឿងបានលុយដឹកទៅវាដើរលេងមានម៉ូតូគិតទៅវាហោះបោះម៉ូតូមានលុយគិតទៅរូបហ៊ឿននឹងហើយបើអត់ចេះដឹងអញ្ចឹងទៅម្ដាយមើលឃើញថាតើថ្ងៃមុខថ្ងៃក្រោយទៅបានសុខដែរវាមានតែទុកមែនទេគន់តែកូននោះវាមានភ័យវាដែរវាអត់មានភ័យអីតិចទេតែម្ដាយលោកពុកនោះព្រួយអើយព្រួយយ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គព្រួយយពោះយើងនឹងព្រួយតែមែនតែនឹងហេងតែយើងណាព្រះអង្គព្រួយ 100% យើងព្រួយ 1%នឹងយើងព្រួយបែបណាណាប់តនហើយនឹងយើងមកយល់អំពីវិជ្ជមានបញ្ញត្តិនិងសភាវៈបរមត្តនេះនៅក្នុងការបដិបត្តិណាបានយើងមកយល់អំពីថាការប្រតិបត្តិនេះត្រូវសន្សំនៅអនុមានបញ្ញាដើម្បីវិបស្សនាញាណពីព្រោះ
ធរកើតឡើងអំពីបច្ច័យយល់ហើយតងអស់នឹងតាំងពីទីពឹងតាំងអំពីវិជ្ជាមានបញ្ញាសភាវៈបរមត្តតាំងអំពីអនុមានញាណនិងវិបស្សនាញាណនេះតលតែយើងមកយល់អំពីព្រហ្មចរិយាធម៌ដែលព្រះអង្គទ្រង់ប្រកាសប្រកបទៅដោយអត្តនិងជញ្ជិញនេះតលតែយើងមកយល់បានអាចចេះប្រតិបត្តិអញ្ចឹងបានឥឡូវខ្ញុំលើកឧទាហរណ៍មកហុំមកនៅចាណាអូចឹងមានពេលទៀតឥឡូវខ្ញុំលើកឧទាហរណ៍ណាហើយចាំគិតថាតើព្រះអង្គប្រកាសព្រមចរិយធម៌កាលឯណាចាំខ្ញុំរតនីហើយហេអីយ៉ាងគិតថាព្រះអង្គទ្រង់សំដែងយេលោភោទោសោចៈមោហោចៈបលីនេះនិយាយស្រាប់បានទេមែនទេលោភោទោសោចៈមោហោចៈបុរិសੰងបាបៈចេតសੰងបុរិសੰងបាបៈចេតសੰងហੰសន្តិអត្តសម្ភូតាតចៈសារੰវៈសੰផលន្តិនឹងព្រះអង្គធ្វើសម្ដែងអញ្ចឹងណាជាបាលីអញ្ចឹងហើយយើងចាំគិតថាតើព្រះអង្គប្រកាសព្រហ្មចរិយធម៌យ៉ាងណាយល់ទេអង្គរពីព្រោះយើងខ្ញុំមិញខ្ញុំចូលមកដល់ខ្ញុំមានសមត្ថកម្មដែលត្រូវនិយាយខ្ញុំចង់និយាយថាដែលយើងមកសិក្សានៅធម៌របស់ព្រះអង្គគឺដើម្បីមកយល់អំពីការប្រកាសព្រហ្មចរិយធម៌ដែលប្រកបទៅដោយអត្តនិងជញ្ញជាអ្នកយល់ទេចាយើងអត់មានទៅស្ដាប់ធម៌ដតីទេអ្នកដតីគ្មានមកធម៌ឯណាមកដឹងព្រហ្មចរិយធម៌ឯណាទេអត់មានទេយល់កណាប់ការផ្លោងឯណានឹងគ្មានមកចេញជាព្រហ្មចរិយធម៌ឯទេយើងគ្រាន់តែតែងទៅទេតែចំពោះធម៌របស់ព្រះអង្គដែលសំដែងសិតតែព្រះអង្គប្រកាសនៅព្រហ្មចរិយធម៌ដែលប្រកបទៅដោយអត្តនឹងជញ្ញជាអ្នកហើយខ្ញុំបានពន្យល់យ៉ាងច្រើនមកហើយឥឡូវយើងយកមកសាកិតលើព្រះអង្គទ្រង់សំដែងអញ្ចឹងលោភោទោសោចៈមោហោចៈបុរិសੰងបបៈចេតសੰងហੰសន្តិអត្តសម្ភូតាតចៈសារੰវៈសੰផលន្តិព្រះអង្គទ្រង់សំដែងថាលោភៈក្តីទោសៈក្តីមោហៈក្តីកើតឡើងអំពីអត្តភាពនេះច
ឃើញទេកើតឡើងអំពីអត្តភាពនេះអត្តសម្ភូតាអត្តសម្ភូតាលោភៈទោសៈមោហៈនេះកើតអំពីអត្តភាពបងសំដែងអញ្ចឹងយើងទទួលបានដែរអត់យល់ទេកណ្ណាមានអត្តភាពកុំឲ្យថាខ្វះលោភៈខ្វះទោសៈខ្វះមោហៈពេញព្រៀបតែម្ដងអញ្ចឹងបានព្រះអង្គសំដែងទៅលោភៈទោសៈមោហៈក្តីកើតអំពីអត្តភាពតែរមែងតែរមែងបៀតបៀននៅបុរសដែលមានចិត្តអាក្រក់ឃើញទេអាលោភៈទោសៈដែលកើតអំពីអត្តភាពនេះណាគឺរមែងបៀតបៀនឬក៏រមែងញ៉ាំងនៅបុរសដែលមានចិត្តអាក្រក់ឲ្យវិនាដូចនេះដល់តនេះចាដូចជាដើមឈើដែលមានសម្បកជាក្លិនរមែងរមែងវិនាសទៅដោយផ្លែរបស់ខ្លួនដូច្នោះស្អីដើមឈើណាដែលមានសម្បកជាក្លិនហ្នឹងហើយអាស័យតែផ្លែចេញមកយ៉ាងម៉េចដើមនឹងងាប់អញ្ចឹងព្រះអង្គសំដែងលើកទាំងឧទាហរណ៍ប្រាប់យើងដើម្បីឲ្យយល់ដូចឫស្សីចឹងរមែងវិនាសដោយផ្លែដតេឬក៏ដោយផ្លែរបស់ខ្លួនដោយផ្លែរបស់ខ្លួនយ៉ាងណាលោភៈទោសៈកើតឡើងអំពីអត្តភាពនេះរមែងញ៉ាំងនៅបុរសដែលមានចិត្តអាក្រក់ឲ្យវិនាសក៏ដូចឆ្នោះដែរយល់បងសំដែងទៅប៉ុណ្ណឹងតើយើងបញ្ចេញតើព្រះអង្គទើបសំដែងព្រហ្មចរិយាធម៌កន្លែងណាឃើញទេនេះបើយើងអត់ដឹងអត់ទេយើងរស់ព្រហ្មចរិយាធម៌ឃើញទេឃើញទេព្រះអង្គសំដែងប៉ុណ្ណឹងលោភៈទោសៈនិងមោហៈកើតអំពីខ្លួនរមែងញ៉ាំងនៅបុរសដែលមានចិត្តអាក្រក់ឲ្យវិនាសដូចជារិស័យរមែងវិនាសដោយផ្លែរបស់ខ្លួនដូច្នោះមើលព្រះអង្គសំដែងប៉ុណ្ណឹងតើយើងយល់ឃើញថាតើព្រះអង្គទ្រង់ប្រកាសព្រហ្មចរិយាធម៌ដែលប្រកបទៅដោយអត្តនិងជាអ្នកយ៉ាងម៉េចឃើញទេយើងមើលប្រតិបត្តិដល់អញ្ចឹងណាដល់ដល់រៀងកាលណាយើងចាប់យកអត់ឃើញយកព្រះអង្គប្រាប់ពីព្រហ្មចរិយាធម៌ទៅយើងក៏ទៅប្រែនិយាយស្រាប់គ្នាយ៉ាងទៅហើយទៅអត់ដឹងទៅត្រូវប្រតិបត្តិយ៉ាងម៉េចបងមើលដល់រៀងឯងឆ្លើយមុនគេមើលមិនគិតដល់ឫស្សីវិនាសដោយសារផ្លែរបស់ខ្លួននេះក៏ថាលោភៈទោសៈកើតអំពីខ្លួនរមែងញ៉ាំងនៅបុរសដែលមានចិត្តអាក្រក់ឲ្យវិនាសកណ្ដាប៉ុណ្ណឹងតើព្រះអង្គប្រកាសព្រហ្មចរិយាធម៌កន្លែងណាមើលសាមើងហេនេះគ្រូមុំម៉ាស៊ីនបងទីណាប៉ោះមើលមានប្រសាសន៍មើលប្រតិហើយដល់ផល
ត្រូវទីហាថាក្នុងសង្គមនេះតើជាយើងព្រឹកមីណាគេអកុសលមិនពេលអាចឲ្យយើងដែលទៅដល់ខុសខ្លៅមកជាក្រក់ខ្ញុំចង់ឲ្យពញ្ញុលឲ្យចេញអំពីព្រហ្មចរិយៈធម៌ឯព្រហ្មចរិយៈធម៌អង្គធម៌គឺអីដែលយើងថាអមញ្ញោអរិយនេះប្រកបដោយអង្គ8ប្រការតើក្នុងសេចក្តីនឹងព្រះអង្គទ្រង់ប្រកាសអរិយនេះផងប្រកបដោយអង្គ8ប្រការយ៉ាងម៉េចរៀនគិតអញ្ចឹងកាលណាយើងរៀនចេញម្ដងមួយដោះស្រាយបានមកគាថានឹងមួយបានហើយយើងទៅរៀនដោះស្រាយពីគាថាដតេយទៀតលោទៅដោះស្រាយកន្លែងណាព្រះអង្គសម្ដែងក៏ដោះស្រាយចេញដោះស្រាយចេញមើលបត្រៃបេដកគឺយល់តែម្ដងមើលបត្រៃបេដកគឺយល់យល់អំពីរឿងការប្រព្រឹត្តព្រហ្មចរិយធម៌គឺអរិយមគ្គប្រកបដោយអង្គ8ប្រការមើលអរិយសាមើលគឺដាក់ចៃហ្នឹងមើលនៅបងក្រៅចេញតែលោកម្ចាស់ចេញតែមានអ្នកណាមកបង្ហាញសេចក្តីប៉ុណ្ណឹងឲ្យចេញជាអរិយមគ្គប្រកបដោយអង្គ8ប្រការជាញាឡើយខ្ញុំក៏នៅដោះស្រាយប្រាប់ណាហើយចាំយកទៅរៀនគិតទៅកាលណាយើងអត់ទន្លប់គិតទេអត់ចេញទេដូចជាយើងរៀនអញ្ចឹងមាតេម៉ាទិកដែល physics ស៊ីមីអីក៏ដោយក៏យើងអត់យក physics យកមកធ្វើទេអត់ទេតែយើងបានទៅចាំទៅមេរៀនធ្វើអត់ចេញទេអានឹងយើងដឹងហើយណាចាំមើលណាព្រះអង្គទ្រង់សម្ដែងលោភៈនិងទោសៈនិងមោហៈនេះមានអ្វីជាហេតុអេដែលព្រះអង្គទ្រង់សម្ដែងថាលោភៈក្តីទោសៈក្តីមោហៈក្តីរមែងកើតឡើងអំពីអត្តភាពអញ្ចឹងលោភៈទោសៈមោហៈនេះកើតឡើងមានអីជាហេតុអត្តភាពស្អីល្អឃើញទេយល់ឃើញគេចាប់សេចក្តីនេះឃើញថាអូអញ្ចឹងព្រះអង្គបញ្ហាអត្តភាពនេះជាទីអាស្រ័យរបស់លោភៈទោសៈមោហៈតាមែនទេអត់បើលោភៈទោសៈនិងមោហៈមានអត្តភាពជាហេតុអញ្ចឹងការលះបង់នៅលោភៈទោសៈនិងមោហៈត្រូវមកលះបង់អីល្អឃើញទេគេគិតអញ្ចឹងណាអញ្ចឹងព្រះអង្គបង្ហាញថាដើម្បីកុំឲ្យមានលោភៈទោសៈនិងមោហៈតទៅទៀតតលតែកុំឲ្យមានអត្តភាពមែនទេអត់ឃើញទេឃើញទេគេគិតអញ្ចឹងណាគេគិតអញ្ចឹងណាមែនណាចេះជឿអ្នកណាទេអត់មែនទេមកពីយើងអត់សូវដែលត្រឡប់គិត
តែយើងត្រឡប់គិតទៅទៅដូចគ្នាមើលពីគេថាយល់ដូចគ្នាឃើញហើយនឹងអថាកថាលោកមិនបានមកពយល់យើងអញ្ចឹងទេតែយើងត្រឡប់គិតអញ្ចឹងពីព្រោះកាលណាព្រះអង្គទ្រង់សម្ដែងពាក្យថាណាមួយហើយព្រះអង្គបង្ហាញអំពីព្រហ្មចក្ររយៈធរអរិយមគ្គប្រកបដោយអង្គ8ប្រការមែនទេនឹងអញ្ចឹងយើងឃើញថាព្រះអង្គទ្រង់សម្ដែងលោភៈទោសៈនិងមោហៈទាំងអស់នេះឯងកើតអំពីអត្តភាពអញ្ចឹងអត្តភាពនេះគឺជាទីអាស្រ័យរបស់លោភៈទោសៈនិងមោហៈមានជាទីអាស្រ័យរបស់ដុល្លារទេណាមានជាទីអាស្រ័យរបស់ដីឡូទេណាក៏ទៅតាមពិតគឺព្រះអង្គទ្រង់សម្ដែងមានអត្តភាពមកគឺមានលោភៈទោសៈនិងមោហៈយល់កន្លែងនេះយល់បានដែរអត់យល់ហើយកាលណាលោភៈទោសៈនេះកើតអំពីអត្តភាពហើយលោតេអ្នកនឹងយកអត្តភាពធ្វើនៅអំពើអាក្រក់តើលោភៈទោសៈនឹងវាទុកឲ្យរួចខ្លួនដែរអត់ចឹងហើយបានជាព្រះអង្គទ្រង់សម្ដែងថាហិង្សតិវាបៀតបៀនឃើញទេវាបៀតបៀនវាទន្ទ្រានវាបំផ្លាញចំពោះអ្នកណាដែលមានចិត្តអាក្រក់អាក្រក់ហ្នឹងគឺអីគឺធ្វើប្រព្រឹត្តកាយទុច្ចរិតវាចៃទុច្ចរិតមេនោទុច្ចរិតអាលោភៈទោសៈវាបានមកពីអត្តភាពដល់តែបានអត្តភាពយើងអត់គិតកាយកម្មទៅជាកាយទុច្ចរិតវាចៃកម្មទៅជាវាចៃទុច្ចរិតមនោកម្មទៅជាមនោទុច្ចរិតអញ្ចឹងអាលោភៈទោសៈនឹងបានដៃដែរវាបៀតបៀនយើងមែនទេបៀតបៀនយើងឲ្យចិត្តរបស់យើងមានជាតិជាអីកាលណាចិត្តរបស់យើងជាអកុសលហើយអញ្ចឹងតួចេតនាជាអកុសលកម្មឬក៏ជាកុសលកម្មជាអកុសលកម្មតើអកុសលកម្មឲ្យផលនៅណាល្អនៅក្នុងអបាយភូមិយល់ទេចាអញ្ចឹងយើងយល់ថាបើមានអត្តភាពមានលោភៈទោសៈនៅមោហៈយើងត្រូវសង្រួមកាយដែរអត់ឃើញទេឃើញទេបងសំដែងថាលោតើមានចិត្តអាក្រក់ត្រូវលោភៈទោសៈនឹងបីបីដែរអញ្ចឹងកាលណាយើងមានអត្តភាពហើយយើងដឹងថាមុខអត្តភាពរបស់យើងផ្ទុកទៅដោយលោភៈទោសៈនៅមោហៈអញ្ចឹងលោភៈនិងទោសៈនិងមោហៈមិនអាចធ្វើអ្វីដល់យើងបាននៅពេលដែលយើងសង្រួមកាយសង្រួមវាចាសង្រួមចិត្តមែនទេសង្រួមកាលណាសង្រួមលោភៈធ្វើអីកើតដែរបើអត់កើតទេវាមានតែបានតែអលោភៈអទោសៈអមោហៈមែនចឹងញ៉ាំងនៅកុសលធម៌កើតឡើងឲ្យវិបាកជាអីជាមហាវិបាកបដិសន្ធិជាមនុស្សនិងជាទេទេវតាបានជាមនុស្សនិងទេវតាហើយឥឡូវយើងដឹងថាលោភៈនិងទោសៈកើតអំពីអត្តភាពតែយើងដឹងថាអូអាអត្តភាពនេះមានអាលោភៈទោសៈនិងមោហៈអញ្ចឹងអាចអត់ហ៊ានធ្វើអីទេត្រូវតែសង្រួមកាយសង្រួមវាចាសង្រួមចិត្តមិនអញ្ចឹង
អញ្ចឹងបានទទួលមកចិត្តរបស់យើងជាចិត្តកុសលកុសលឲ្យយើងបដិសន្ធិជាមនុស្សនិងជាទេវតាតែរួចផុតចាកទុកដែរតែទេវតានឹងអត្តភាពដែរមែនទេលោកចាស់ហ្នឹងដល់តែបានទេវតានឹងអត្តភាពដែរអត់អត្តភាពមែនចាស់ហើយកណាមានអត្តភាពមានលោភៈទោសៈទៀតដែរមានកណាដែរអញ្ចឹងទៅសង្រួមទេវតាទៀតហើយទៅទេវតាសង្រួមបានឬមិនបានទេពអប្សរប្រព្រឹត្តប្រព្រឹត្តអញ្ចឹងឃើញហើយឥឡូវរហូតដល់កើតជាព្រំឈ្មោះថាអត្តភាពទៀតដែរអញ្ចឹងមានលោភៈទោសៈមានទៀតដែរមានទៀតយល់អញ្ចឹងឥឡូវសង្រួមឲ្យទៅបានទៅកើតអរូបព្រំជាអត្តភាពដែរអត្តភាពមានលោភៈទោសៈទៀតដែរអញ្ចឹងបើនៅមានអញ្ចឹងអ្នកណាអង្គុយគិតទៅសង្រួមដល់ហូតអញ្ចឹងត្រូវធ្វើម៉េចបើវានៅតែក្នុងទុក្ខដដែលយល់កណ្ដាលថាអញ្ចឹងរឿងរបស់យើងដែលឥឡូវដែលយើងបានជួបព្រះសម្មាសម្ពុទ្ធយើងអត់មានទៅគិតពីរឿងមកកើតជាមនុស្សជាទេវតាជាព្រំជារូបព្រំទេយើងមកគិតអំពីរឿងមានអត្តភាពនិងមិនមានយល់ឃើញទេដល់បានទេអញ្ចឹងយើងអត់មានអត់មកជួបនៅព្រះសម្មាសម្ពុទ្ធអត់យើងមានអត់មានទៅគិតពីរឿងត្រូវមកបានជាមនុស្សត្រូវបានជាទេវតាបានព្រំបានអរូបព្រំអីទេអត់មានទេយើងត្រូវយកមកគិតពីព្រះអង្គសម្ដែងថាលោភៈទោសៈនិងមោហៈកើតអំពីអត្តភាពអញ្ចឹងយើងមកគិតអំពីរឿងមានអត្តភាពនិងមិនមានអត្តភាពនេះបានយើងគិតត្រូវមែនទេបងចាស់ឥឡូវវាមានអត្តភាពហើយចុះមិនមានអត្តភាពដោយសារអីឆ្លៃមកបងទីណាឥឡូវថាមានអត្តភាពមានលោភៈទោសៈនិងមោហៈតែបើអត់មានអត្តភាពមានទោសៈមោហៈទៀតដែរអត់មានតែមិនមានអត្តភាពអាស្រ័យដោយអីមិនបងទីណាឆ្លៃលើមិនមាននៅអត្តភាពអាស្រ័យដោយឯងនេះគឺលៀបល្អមិនមានអត្តភាពទៅបានអាស្រ័យព្រះនិព្វានយោព្រោះអត្តភាពជាសង្កតធរឬអសង្កតធរអញ្ចឹងបើយើងទៅរស់សង្កតធរអស់អត្តភាពដែរបើអត្តភាពជាសង្កតធរហើយយើងទៅចម្រើនសង្កតធរអស់អត្តភាពដែរអត់ទេមិនចឹងអញ្ចឹងដើម្បីកុំឲ្យមានអត្តភាពជាសង្កតធរត្រូវទៅណាព្រោះព្រះនិព្វានជាអសង្កតធម៌យល់បានអ្នកគ្រូមកឃើញទេត្រូវមានដំណើរទៅកាន់ព្រះនិព្វានឃើញចេញព្រហ្មចរិយធម៌ទេឃើញទេត
្រូវមានដំណើរទៅរោគព្រះនិព្វានដែលជាអសង្កតធរព្រោះព្រះនិព្វានមិនមានអត្តភាពយល់បានឃើញទេយល់បានឃើញយល់ទេឃើញឃើញគេថាព្រះអង្គអត់មានមកសំដែងព្រមចារ្យាទេក៏ប៉ុន្តែយើងមើលយើងយល់អញ្ចឹងបានយើងដឹងបើថាអូត្រូវតែមកប្រទេបានយ៉ាងនេះយ៉ាងនេះដើម្បីបំបត្តិដើម្បីលះបង់នៅអត្តភាពហើយអត្តភាពនេះបាត់បានមិនមានបានអាស្រ័យព្រះនិព្វានឃើញទេព្រះនិព្វានហើយព្រះនិព្វាននេះជាកាលណាមានព្រះនិព្វានត្រូវមានមានផលដែរអត់លោកចាស់ដែលថាព្រះនិព្វានមានណាតើអត់មានមានផលមានព្រះនិព្វានដែរព្រះនិព្វាននេះត្រូវតេតិននឹងមេផលព្រោះព្រះនិព្វាននេះជាអសង្កតធរហើយជាអនារមណៈជាអរមណៈមានអនារមណៈទេជាអរមណៈអរមណៈបច្ច័យរបស់អីថាជាប់ដល់ឡើងជាអារម្មណ៍របស់មេហើយនឹងផលមេលោកតរៈផលលោកតរៈមែនទេចាប់ឲ្យបានណាដើម្បីកុំឲ្យមានលោភៈទោសៈនិងមោហៈតើតែមិនមានអត្តភាពអត្តភាពមិនមាននៅក្នុងព្រះនិព្វានដែលជាអសង្កតាព្រះនិព្វានជាអារម្មណ៍របស់មេលោកតរៈផលលោកតរៈយល់បានហើយផលមេលោកតរៈផលលោកតរៈមានអីជាបាទមានអីជាបាទល្អមានវិបស្សនាជាបាទឃើញទេអញ្ចឹងគេដឹងអំពីព្រហ្មចរិយាធម៌ដែរអត់ដឹងអញ្ចឹងយើងមកប្រព្រឹត្តនៅវិបស្សនាដែលជាដំណើរដើម្បីមេផលហើយនឹងដើម្បីព្រះនិព្វានអញ្ចឹងអត្តភាពរមៃរលត់មិនមានសេះសល់ក្នុងព្រះនិព្វានយល់បានឃើញហើយឃើញព្រះអង្គសំដែងមានឮសូរមគ្គផលព្រះនិព្វានវិបស្សនាមានដែរក្នុងគេថាណាមានដែរអត់មានព្រះអង្គក៏សំដែងថាលោភៈទោសៈនិងមោហៈកើតអំពីអត្តភាពហើយរមែងបៀតបៀននៅបុរសដែលមានចិត្តអាក្រក់ដូចជាឫស្សីដែលវិនិច្ឆ័យអាស្រ័យដោយផ្លែរបស់ខ្លួនបងសម្ដែងតែប៉ុណ្ណឹងហើយបើយើងតែប៉ុណ្ណឹងយើងអត់ដឹងព្រហ្មចារ្យធម៌ព្រះអង្គផងយើងនឹងប្រតិបត្តិយ៉ាងម៉េចដល់តែយើងខៃសេចក្តីទៅឃើញហីឃើញព្រហ្មចារ្យធម៌ច្បាស់លាស់ថាត្រូវតែមានដំណើរឆ្ពោះទៅរកព្រះនិព្វានតើអត្តភាពមិនមានកណៈអត្តភាពមិនមានមានលោភៈទោសៈនិងមោហៈដែរអត់យល់ហើយអត្តព្រះនិព្វានជាអារម្មណ៍របស់មេលោកតរៈផលលោកតរៈមិនចឹងមេនេះគឺជាទីបំផុតនៃវិបស្សនាមិនចឹង
នេះវិបស្សនាដែលប្រព្រឹត្តទៅមគ្គនេះឯងដែលជាវិវត្តៈគាមិកុសលយើងយល់ប្រប៉ុណ្ណឹងបានជាយើងត្រូវយល់មកប្រតិបត្តិឃើញទេយើងដឹងអំពីការប្រតិបត្តិយល់បានដែរអត់យល់បានដែរល្អត្រូវការសួរអីទីដែរមានត្រូវការសួរអីដែរខ្ញុំបយល់ច្រើនណាត្រូវការសួរមកសួរបច្ចៈដូចថាតាមបយល់មកបច្ចៈទៅកន្លែងណាមិនយល់កន្លែងណាមិនយល់យើងសួរបច្ចៈមកទៀតមកឬក៏ត្រូវការសួរអីទៅទៅទៀតគឺសួរមកព្រោះយើងមកខែបានជួបគ្នាទៀតណាអរគុណអ្នកគ្រូនៃព្រះត្រៃរតន៍ជាទីគោរពសក្ការៈសូមប្រាប់ថ្លែងគុណគុណម្ចាស់គ្រប់ព្រះអង្គជំរាបសួរគ្រូលោកសូរមេត្តាទាំងអស់ដោយលោកគ្រូមានប្រសាសន៍អំពីអត្តភាពគ្រូបាទចេះខ្ញុំក៏ចង់សូមបញ្ជាក់នៅក្នុងប្រសូមមួយដែលខ្ញុំធ្លាប់លោកគ្រូមានប្រសាសន៍អំពីបច្ចៈសូមគ្រូគឺជាសូមតែជាប្រពុះនៅក្នុងប្រសូមហ្នឹងលោកសម្ដែងថាប្រពុះលោកព្រាបដូចជាវិញ្ញាណហើយដីលោកព្រាបដូចជារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌហើយដល់ពេលទឹកលោកព្រាបដូចជាបញ្ហាចឹងនៅក្នុងប្រសូមហ្នឹងលោកគ្រូមានប្រសាអំពីមិនមានអត្តភាពអញ្ចឹងកន្លែងហ្នឹងខ្ញុំក៏ធ្លាប់ស្ដាប់លោកដែរក្នុងប្រសូតហ្នឹងថាក្របពូចលោកសម្ដែងថាល្អហើយគ្រាន់តែដាក់ក៏អាចដោះបានណាគ្រូហើយបើសិនក្របពូចហ្នឹងដាក់ទៅលើដីក៏វាអត់ទាន់ដោះដែរបើន័យថាដីគឺជាទីអាស្រ័យរបស់ក្របពូចនោះតែបើសិនជាមានទឹកដូច្នោះការលូតលាស់ប្រកបជាមានអញ្ចឹងកន្លែងនៅក្នុងប្រសូតហ្នឹងក៏លោកសម្ដែងភ្ជាប់អំពីវិញ្ញាណដែលនឹងអាចដោះឡើងបានដូចជាក្របពូចគឺអាស្រ័យដោយសារមានទឹកគឺជាតណ្ហាគ្រូអញ្ចឹងបាទខ្ញុំលោកគ្រូមានផ្សាអំពីអត្តភាពព្រោះវិញ្ញាណកន្លែងហ្នឹងគឺពេលដោះដល់ឡើងគឺបង្កើតទៅជាអត្តភាពអញ្ចឹងខ្ញុំចង់សុំឲ្យលោកគ្រូជួយសម្ដែងអំពីការទឹកដែលជាតណ្ហាគ្រូដែលមានទៅលើក្របពូជដែលជាវិញ្ញាណហើយនឹងទីអាស្រ័យ4គឺរូបវេទនាសញ្ញានិងសង្ខារហ្នឹងគឺថាបើសិនជាមានទឹកដាក់ពីលើហ្នឹងគឺដាច់ខាតត្រូវតែដោះហើយគឺជាការបដិសន្ធិនៃវិញ្ញាណតែម្ដងចង់សូមលោកគ្រូសំដែងកន្លែងហ្នឹងឲ្យភ្ជាប់ឲ្យបានក្បោះក្បាយបន្តិចគ្រូចា៎អរគុណសំដែងរហូតដល់មក7យប់
អរគុណអ្នកគ្រូបានសាសួរនឹងល្អមែនតើខ្ញុំអរចំពោះអ្នកសួរអ្នកណាសួរខ្ញុំកាន់តែច្រើនអ្នកនឹងកាន់តែល្អកាន់តែច្រើនចំពោះរឿងព្រះអង្គទ្រង់សម្ដែងខេតកម្មង្ខេតាវិញ្ញាណនឹងពេជ្រជាងតណ្ហាសេណេហោតណ្ហាសេណេហោសេណេហោនេះមិនយើងមកប្រែថាស្នេហាឬសេណេហោនេះសេណេហោនេះគឺពាក្យតកថាលោកប្រតិចិត្តទឹកតែមកទៅចិត្តទឹកណាគឺថាកម្មជាស្រែវិញ្ញាណជាពូជតណ្ហាជាទឹកហើយរូបមន្តនេះគឺជារូបមន្តរបស់អត្តភាពដែលមានលោភៈទោសៈនៅមោហៈនេះឯងតែយើងលើកយកមកនិយាយយើងអត់ដែលខៃឲ្យបានដឹងក្បោះក្បាយទេយើងក៏នៅប្រែទៅពីយោនទីទួចហើយតែអັບជ្រើងចំពោះទ្រឹស្ដីដែលព្រះអង្គទ្រង់សម្ដែងកម្មជាស្រែវិញ្ញាណជាពូជតណ្ហាជាទឹកនេះគឺព្រះអង្គទ្រង់សម្ដែងអត្តភាពរបស់យើងដែលប្រជុំចុះទៅដោយបដិច្ចសមុបាទដោយអនុឡោមបដិច្ចសមុបាទយើងស្ដាប់បានទេមែនទេគឺបដិច្ចសមុបាទដោយអនុឡោមដែលមានអង្គ12ឯអង្គ12ជួនកាលព្រះអង្គសម្ដែងអត្តភាពមានលោភៈទោសៈនិងមោហៈជួនកាលអត្តភាពដែលមានអវិជ្ជាសង្ខារវិញ្ញាណនាមរូបសលាយតនៈភសៈវេទនាតណ្ហាឧបាទានភពហើយនឹងជាតិជរាមរណៈទៅតបាននេះនៅលើដែលព្រះអង្គទ្រង់សម្ដែងបដោតទៅលើអត្តភាពទិសដីដែលអ្នកគ្រូបានអរិទ្ធនីមកនេះគឺតេតិននិងបដិច្ចសមុប្បាទដោយអនុឡោមពាក្យថាបដិច្ចសមុប្បាទដោយអនុឡោមគឺជាអត្តភាពដែលប្រព្រឹត្តទៅទៅរោគសេចក្តីទុក្ខដែលដែរគឺកើតចាស់ឈឺស្លាប់អត់មានតែគ្រូព្រះនិព្វាននេះតើតើនេះគ្រូហើយនឹងយើងត្រូវមកយល់ទៀតថាបដិច្ចសមុប្បាទដោយអនុឡោមដែលប្រជុំចុះនៅក្នុងអត្តភាពរបស់យើងមួយនេះនេះគឺអានេះត្រូវចាំមកគឺវិញ្ញាណនេះរមែងវិលត្រឡប់
ចេញអំពីនាមនិងរូបតែមួយយ៉ាងអត់ត្រឡប់ចេញពីកន្លែងដទៃទេនាមនិងរូបនេះណាវិញ្ញាណនេះណាដែលវិលត្រឡប់មានន័យថាវាមកអញ្ចឹងវាត្រឡប់មកវិញវាត្រឡប់មកនៅត្រង់តែកន្លែងនាមនិងរូបតែមួយតែប៉ុណ្ណឹងនឹងឯងវាអត់ត្រឡប់នៅត្រង់កន្លែងណាវាត្រឡប់ត្រង់កន្លែងដែលនាមនិងរូបតែប៉ុណ្ណឹងអត់ត្រឡប់ពីកន្លែងទីដទៃទេអានឹងជាទិសដីមួយអ្នកគ្រូហើយអ្នកគ្រូសិក្សារាប់ឆ្នាំមកមានអ្នកណាដែលមកប្រាប់យើងម្ដងណាឃើញហើយកន្លែងនេះគឺតែសំខាន់ដែលយើងត្រូវយល់ណាគ្រូចឹងគឺវិញ្ញាណវារវែងត្រឡប់ឡើងហ្នឹងណាបើអ្នកគ្រូយល់អំពីរឿងវិញ្ញាណត្រឡប់ចេញអំពីនាមនិងរូបតែមួយយ៉ាងតែប៉ុណ្ណឹងគឺអ្នកគ្រូយល់អ្នកគ្រូយល់ឥឡូវព្រះអង្គទ្រង់សម្ដែងអំពីលោភៈទោសៈនិងមោហៈកើតអំពីអត្តភាពឥឡូវទិសដីហ្នឹងនៅតែអត្តភាពដដែលអញ្ចឹងក៏តែព្រះអង្គសម្ដែងអវិជ្ជាសង្ខារវិញ្ញាណនាមរូបសលាយតនៈភាសៈវេទនារហូតដល់ជរាមរណៈគឺកើតឡើងអំពីអត្តភាពយល់ដូចគ្នាអត្តភាពដូចគ្នាតែរូបបមុនរបស់បដិចសមុប្បាទនេះវិញ្ញាណរមែងវិលត្រឡប់ចេញតែអំពីនាមនិងរូបតែមួយតែប៉ុណ្ណឹងអត់ត្រឡប់ត្រង់ដតេតេស្ដាប់បាននេះនេះគ្រូហើយត្រឡប់យ៉ាងម៉េចចាំមើលអ្នកគ្រូស្ដាប់ចំពោះអវិជ្ជាជាវិស័យដល់អីចេះសង្ខារមែនទេអញ្ចឹងសង្ខារមានព្រោះអវិជ្ជាជាបច្ច័យមែនទេហើយអវិជ្ជានិងសង្ខារនេះជាអធិអេជាអធិអេអតីតអធិនេះព្រះអង្គសម្ដែងអំពីរឿងអត្តភាពរបស់យើងអំពីមុនយល់អំពីជាតិមុនដោយសារយើងមានអវិជ្ជាណាដោយសារមានអវិជ្ជាទៅបានធ្វើបុណ្យធ្វើបាបអីអីផងអីចឹងទៅឥឡូវហ្នឹងវាមានអាហ្នឹងយល់ទេអំពីអតីតអញ្ចឹងក៏ញ៉ាំងនៅវិញញៀនឲ្យកើតឡើងក្នុងបច្ចុប្បន្នដូចជាបច្ចុប្បន្នអត្ថិយល់ទេគ្រូហៀឃើញទេវិញ្ញាណនៅក្នុងទីនេះគឺជាវិញ្ញាណអីជាវិញ្ញាណបដិសន្ធិឬក៏វិញ្ញាណជាពូជគឺជាវិញ្ញាណបដិសន្ធិអត់និយាយពូជទេដល់តោះពីព្រោះដោយសារមានហេតុពីអតីតត្រូវកើតទៀតទេអត់មិនត្រូវកើតគឺបដិសន្ធិវិញ្ញាណនេះមិនត្រូវកើតកើតនៅណាកើតអត្តភាពថ្មីមួយទៀតមែនទេនេះគ្រូអញ្ចឹងវិញ្ញាណធ្វើបដិសន្ធិលើថាឥឡូវវាបានជាធ្វើបានធ្វើបុណ្យលើបដិសន្ធិមកជាមនុស្សណានេះគឺណា
បដិសន្ធិនៅក្នុងគណៈនៃបដិសន្ធិកាគណៈនៅមានតែបដិសន្ធិចិត្តអត់មានចេតសិកទេអត់មានរូបទេកើតជាមួយទេមានតែអត់មានគឺនាមនិងរូបមែនទេក៏ប៉ុន្តែនៅក្នុងនឹងនាមនិងរូបជាប្រធានឬគឺក៏បដិសន្ធិវិញ្ញាណជាប្រធានបដិសន្ធិបដិសន្ធិវិញ្ញាណនឹងឯងជាប្រធានដែលជាបច្ច័យញ៉ាំងឲ្យនាមនិងរូបមែនទេនាមនិងរូបរូបដែលកើតជាមួយនឹងបដិសន្ធិវិញ្ញាណបានដល់អីរូបដែលកើតជាមួយនឹងបដិសន្ធិវិញ្ញាណគឺជារូបអីជាកាយកាយទេសកតមជ្ឈកលាបៈមែនទេស្អីទៀតភេវៈទេសកកម្មជ្ឈកលាបៈហើយនឹងហតយៈទេសកកម្មជ្ឈកលាបៈនឹងអញជារូបដោយសារមានវិញ្ញាណជាបច្ច័យមែនទេអញ្ចឹងនាមជាអីចេតសិកចំពោះរឿងចិត្តកើតឡើងអត់មានចេតសិកកើតបានដែរអញ្ចឹងនាមនឹងអីគឺជាតួចេតចេតសិកដែលកើតរួមជាមួយនឹងបដិសន្ធិវិញវិញ្ញាណយល់បានទេអត់នឹងអញ្ចឹងវិញ្ញាណជាបច្ច័យដល់នាមនឹងរូបនេះគឺជាវិញ្ញាណគណៈបដិសន្ធិគណៈដែលបដិសន្ធិជាបច្ច័យដល់នាមនឹងរូបយល់បានហើយដល់តែបដិសន្ធិមកហើយចម្រើនដែរចម្រើនចម្រើនអីដល់បដិសន្ធិហើយមានរូបមានចេតសិកកើតរួមជាមួយនឹងបដិសន្ធិវិញ្ញាណហើយរស់ហើយបើដោះម៉ែហើយជាចម្រើនចម្រើនចម្រើនទៅបានអីមកបានអីបានភ្នែកតិចចំមោះណាត់កាយចិត្តនេះមិនយ៉ាងមិនមានភ្នែកយល់ទេចាហើយកាលណាមានភ្នែកកាលណាមានភ្នែកមានភាសាដែរអោះឃើញទេកាលណាមានភ្នែកត្រូវឃើញមិនយ៉ាងកាលណាមានតិចត្រូវលើកាលណាមានចំមោះមានធំក្លែនអញ្ចឹងមានភាសាមែនណោះហើយកាលណាមានភាសាមានការទទួលដឹងអារម្មណ៍ឆ្ងាញ់មិនឆ្ងាញ់ដឹងអារម្មណ៍ល្អនឹងមិនល្អដឹងអារម្មណ៍ស្រួលនឹងអារម្មណ៍មិនស្រួលដឹងដែរអត់ដឹងជាទូវេវេទនាយល់បានអ្នកគ្រូយល់បានដែរអត់ឃើញទេអូមកដល់ឡាកលៃវេទនាហ្នឹងដល់វេទនាចាប់តាំងអំពីវិញ្ញាណបដិសន្ធិរហូតដល់វេទនាណាជាអត្ថិអេជាបច្ចុប្បន្នអត្ថិបច្ចុប្បន្នអេល្អជាបច្ចុប្បន្នផលក្នុងបច្ចុប្បន្នអត្ថិយល់ទេយល់យល់ដែរអត់ខ្ញុំវាយល់នឹងយល់ដែរអត់តើស្ដាប់យល់ឡាឥឡូវបានវិញ្ញាណរហូតដល់វេទនាអ្នកគ្រូឥឡូវចិត្តដល់ឥឡូវឃើញទេដល់បានដល់ដល់បានប៉ុណ្្នឹងវាជាបច្ចុប្បន្នអត្ថិ
ហើយនឹងជាបច្ចុប្បន្នផលតែខណៈនឹងយើងអត់មានបានចម្រើននៅវិបស្សនាទេតើតោះពីព្រោះរឿងនេះជារឿងមួយដែលទ្រឹស្ដីដែលយើងអ្នកគ្រូលើកថាកម្មជាស្រែវិញ្ញាណជាពូជតណ្ហាជាទឹកនេះនិយាយពីទ្រឹស្ដីនេះគឺទ្រឹស្ដីរបស់អ្នកដែលបានមកកើតជាមនុស្សជាទេវតាហើយមិនប្រតិបត្តិនៅវិបស្សនាទេតែមកវត្តលួងតែអត់ប្រតិបត្តិគឺអត់ទេតែអញ្ជើញមកវត្តធ្វើបុណ្យធ្វើទានតែអត់ប្រតិបត្តិទេយល់បានយល់ឥឡូវយើងបានមកបានបច្ចុប្បន្នអធិរអញ្ចឹងយើងមកវត្តយើងធ្វើបុណ្យនេះធ្វើបុណ្យនោះយល់ទេអ្នកគ្រូខណៈដែលឥឡូវយើងបានភ្នែកទៅជាចមោះរហូតកាយចិត្តនៅក្នុងបច្ចុប្បន្នអធិឥឡូវយើងបានមកវត្តយើងបានធ្វើសង្ឃទានប្រគេនចង្ហាន់ដល់ភិក្ខុសង្ឃនៅវត្តលួងខណៈដែលយើងកំពុងធ្វើប្រគេនចង្ហាន់ដល់ភិក្ខុសង្ឃនៅវត្តលួងខណៈនឹងជាបុណ្យជាកុសលដែរអត់ជាកុសលយល់ខណៈដែលជាកុសលដែលកំពុងធ្វើនឹងជាខណ្ឌឯងកុសលដែលយើងធ្វើប្រគេនចង្ហាន់ដែលអត់ប្រតិបត្តិនឹងគ្រាន់តែមកវត្តប្រគេនចង្ហាន់លោកនឹងតែកុសលប្រពន្ធនឹងណាកុសលនឹងឯងជាខណ្ឌអីហ៎មែនទេហ៎កុសលមហាកុសលជាខណ្ឌមកខណ្ឌ4ហើយខណ្ឌ4របស់យើងដែលប្រគេនចង្ហាន់ពីកុសលណាមានហត្ថយៈជាទីអាស្រ័យដែរអញ្ចឹងខណៈនឹងកើតខណ្ឌប្រមាណខណ្ឌ5ដូចជាកុសលយល់ខណ្ឌ5ដូចជាកុសលនឹងក្នុងខណ្ឌ5ដូចជាកុសលនឹងខណ្ឌណាដែលដើរតួជាពូជខណ្ឌដូចជាកុសលនឹងណាគ្រូស្អល់បានណាគណៈដែលអ្នកគ្រូប្រគេនចង្ហាន់ដល់ភិក្ខុសង្ឃនេះគឺបើគិតជាខណ្ឌគឺជាខណ្ឌ5យល់ទេចាយល់ទេវិញបងទីណាយល់ដែរត្រូវឲ្យយល់គណៈនឹងខណ្ឌ5នឹងតែខណ្ឌណាដែលជាពូជវិញ្ញាណខណ្ឌយល់ឃើញទេគណៈនឹងយើងអត់ដែរគិតទេណាគណៈនឹងសេចក្តីពិតគឺវិញ្ញាណដើរតួជាពូជដែលយើងកំពុងតែប្រគេនចង្ហាន់ដែរយល់អញ្ចឹងនៅសល់ខណ្ឌប្រមាណទៀតខណ្ឌ4ទៀតដើរតួជាអេហ៎ល្អនៅខណ្ឌ4ទៀតដើរតួជាស្រែរូបខណ្ឌ1វេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1ដើរតួជាស្រែយល់តែមហាកុសលរបស់យើងដែលយើងប្រគេនចង្ហាន់លោកហ្នឹងជាមហាកុសលហ្នឹងវិញ្ញាណដើរតួជាពូជហើយនឹងខណ្ឌ4ទៀតដើរតួជាស្រែតែការប្រគេនចង្ហាន់ហ្នឹងជាវិបស្សនាដែរបើមិនមែនជាវិបស្សនាទេមានកំចាត់បងអវិជ្ជាដែរមានកំចាត់បងតណ្ហាដែរអញ្ចឹងមានអវិជ្ជានៅតណ្ហាដែរមានជាប់ទៅដោយអវិជ្ជានៅតណ្ហាអញ្ចឹងមានទឹកដែរអត់ណ៎លោកគ្រូមានទឹកដែរអត់
អញ្ចឹងកណ្ណៈដែលយើងប្រគេចង្ហាន់លោកដែលវិញ្ញាណដើរតួជាទឹកដើរតួជាពូជនិងខណ្ឌ4ទៀតដើរតួជាស្រែហើយមានអវិជ្ជានិងតណ្ហាជាទឹកតើពូជនឹងដោះឬអត់យល់ដោះពេលដែលដោះកើតអីពេលដែលដោះកើតអីទៅកាន់ពេលនេះពេលឬក៏ទៅកាន់ភពគឺបានអត្តភាពដល់ដែរយល់បានយល់បានអ្នកគ្រូបងយើងអត់ដែរគិតទេត្រង់កន្លែងហ្នឹងឯងដែលអ្នកមួយចំនួនខំតែប្រឹងសំបន់ទៅឲ្យទៅពេញប្រកាសជាបានសម្រេចលក្ខផលអត់មាននៃទ្រឹស្ដីណាទ្រឹស្ដីនឹងអត់មាននៅក្នុងពុទ្ធសាសនាទេគឺជាទ្រឹស្ដីដែលនិយាយតគ្នាមកទេឲ្យមាននៅក្នុងពុទ្ធសាសនាអត់មាននេះពុទ្ធសាសនាមានរូបមន្តត្រឹមត្រូវឃើញទេយើងអត់ចម្រើននៅវិបស្សនាទេតើដាច់អវិជ្ជាតណ្ហាមកពីណាយល់តណ្ហាអវិជ្ជានិងតណ្ហាដែលវាដាច់បានអាស័យដោយមានវិជ្ជាមានលោកលោកម្ចាស់ណោះតើយើងអត់មានបានចម្រើនវិបស្សនាយើងគ្រាន់តែធ្វើបុណ្យតើអញ្ចឹងបុណ្យរបស់យើងវាត្រូវជាប់ទៅដោយអវិជ្ជានិងតណ្ហាចូលក្នុងទិសដីរបស់ព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលអាស្រ័យទៅដោយអវិជ្ជាកាលណាធ្វើនៅសង្ខារតតែងជាបន់វិញ្ញាណចូលគៀកនឹងបន់ឃើញទេនេះទ្រឹស្ដីរបស់ព្រះអង្គនៅសង្ឃសុត្តនិកាយបុគ្គលដែលជាប់ទៅដោយអវិជ្ជាញ៉ាំងនៅសង្ខារតតែងជាបន់វិញ្ញាណរមែងចូលគៀកនឹងបនវិញ្ញាណដែលចូលគៀកនឹងបននឹងគឺវិញ្ញាណវាដើរតួជាពូជដែលត្រូវដោះនៅក្នុងស្រែគឺកម្មនេះដែលជាតួអភិសង្ខសង្ខារណាប់តោះឃើញទេដែលតួអភិសង្ខារអញ្ចឹងវារមែងញ៉ាំងនៅឧបបត្តិភពកើតឡើងវាអត់មានទៅរូបព្រះនៃពៀនទេអត់រត់ទៅរូបព្រះនិព្វានទេយល់បានទេគ្រូឃើញទេវិញ្ញាណមួយវាជាបច្ច័យដល់នាមនិងរូបយល់ទេដល់តែបានធំធាត់មកថាមកបានធំធាត់ដល់មកបានធ្វើនៅកុសលបានធ្វើនៅអកុសលឃើញទេអើវិញ្ញាណនឹងឯងវាតេតិនជាមួយនឹងនាមនិងរូបដែលជាទូស្រាយល់ទេព្រោះរូបខណ្ឌមិនជារូបវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌមិនជានាមឃើញទេវាត្រឡប់មកណាវាត្រឡប់ដើរតួជាតួពូជវិញហើយនឹងដែលមកតួស្រែវិញវាត្រឡប់ដោយសារនាមនិងរូបដែលជាតួស្រែហ្នឹងដែលយើងនៅមានអវិជ្ជានិងតណ្ហាពុទ្ធសាសនាយើងត្រូវឲ្យយល់កន្លែងដែរមិននៅលើបនទេនៅលើសន្សំប្រព្រឹត្តប្រតិបត្តិនៅវិវត្តដគាមីកុសលបើតាមបានអស់នៅអវិជ្ជានិងតណ្ហា
តែបើសិនជាយើងឥឡូវយើងបានបច្ចុប្បន្នផលហើយអ្នកគ្រូលៀកបច្ចុប្បន្នអធិយណាអ្នកគ្រូតែបើសិនជាយើងបច្ចុប្បន្នផលបច្ចុប្បន្នអធិយណាវិញ្ញាណនាមរូបសលាយតនៈកាសៈវេទនាមែនទេតែបើយើងស្ដាប់មកជួបនឹងព្រះយើងជាអ្នកប្រតិបត្តិនៅព្រះធម៌យល់មិនខ្ញុំនិយាយអញ្ចឹងមិនមែនហាមមិនឲ្យធ្វើបន់ទេណាកុំឲ្យចោតកុំឲ្យថាខ្ញុំទៅព្រោះមានអ្នកគេចោតថាខ្ញុំតែខ្ញុំនឹងហាមគេមិនឲ្យធ្វើបន់ខ្ញុំគាត់និយាយអំពីរឿងការប្រណិប័តតាស្អាតឲ្យបានណាអ្នកគ្រូនេះឃើញទេខ្ញុំក៏នៅនិយាយអំពីរឿងការប្រតិបត្តិទេតែបើសិនជាយើងបាននៅបច្ចុប្បន្នផលហើយដោយសារអតីតវាមានអវិជ្ជាអញ្ចឹងវាត្រូវបានអត្តភាពបច្ចុប្បន្នណាតែយើងជួបព្រះកាលណាយើងជួបព្រះព្រះអង្គទ្រង់សម្ដែងផ្លូវរបស់យើងមិនអញ្ចឹងគឺជាវិវត្តនគមីកោសំយើងចម្រើននៅវិបស្សនាឥឡូវតាមតែបច្ចុប្បន្នបច្ចុប្បន្នអធិចន្លោះនឹងយើងមកចម្រើននៅវិបស្សនាជាមហាកុសលដែរអត់ជាមហាកុសលជាខណ្ឌប្រមាណម៉េចនិគ្រូជាខណ្ឌ5មានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌមែនទេតែវិញ្ញាណខណ្ឌដែលជាអ្នកចម្រើននៅវិបស្សនាវិញ្ញាណខណ្ឌដើរតួទីពូចដែរមើលថាមកកុំឲ្យកវិក្បាលហេហេតែវិញ្ញាណដើរតួទីពូចដែរដើរតួទីពូចនៅតែពូចអញ្ចឹងហេឯងកុំឲ្យកវិក្បាលនោះដើរតួទីពូចអូខ្ញុំជប់បាច់កន្លែងណារលត់បាត់ហើយមែនបាទអត់ថ្មអូចឹងគេប្រាប់ថាល្មមទៅទេហើយទៅណាបន្តិចទៀតណាឥឡូវការចម្រើននៅវិបស្សនាក៏ជាមហាកុសលមែនទេជាខណ្ឌ5កាលណាជាខណ្ឌ5វិញ្ញាណខណ្ឌដើរតួជាពូជមែនទេនៅសល់ខណ្ឌ4ទៀតរូបហើយនឹងនាមដើរតួជាអីដើរតួជាស្រែតែពូជនឹងស្រែនឹងជាវិបស្សនាញាណមានអវិជ្ជាមានតណ្ហាដែរល្អយល់ហើយពូជអត់ទឹកដុះដុះស្រែអត់ទឹកដុះដុះកន្លែងនឹងឯងដែលអត់ដុះនេះឯងដែលអត់មានអត្តភាពបន្តកាលណាអត់មានអត្តភាពដើម្បីដុះទៀតអញ្ចឹងដំណើរទៅណាទៅរកព្រះនិព្វានដើម្បីការអស់ទៅនៃអត្តភាពយល់បាននេះឯងដែលយើងយល់ក្នុងព្រះពុទ្ធសាសនាគឺយ៉ាងណាតាមបានដែរអស់ថ្ងៃខែក្រោយជួបគ្នាចាំសួរទៀតសូមអនុមោទនីអរគុណដល់សូម